មនុស្សយើងដែលជួបគ្នាមកពីអតីតជាតិពីជាតិមុនមកយើងធ្លាប់ជួយគ្នាធ្វើល្អជាមួយគ្នាបានជាតិហ្នឹងនាំឲ្យមកជួបគ្នាហ្នឹងនោះមនុស្សមនកររាប់លានអ្នកគេមិនព្រមយកមកយកយើងមកពីគូរបស់យើងពីអតីតមកមនុស្សរាប់លានអ្នកគេមិនស្រឡាញ់មកស្រឡាញ់យើងអាហ្នឹងវាចឹងណាជួនកាលយើងមើលអញ្ចឹងដែរយើងមើលទៅគេរាប់រយអ្នកមិនស្រឡាញ់មកស្រឡាញ់តែម្នាក់ហ្នឹងមកពីម្នាក់ហ្នឹងធ្លាប់មានទំនាក់ទំនងជាមួយយើងពីជាតិមុនមកធ្លាប់ជួយយើងជាប្តីជាប្រពន្ធយើងតួយ៉ាងដោយប្រពន្ធទៅធ្លាប់ជាប្តីប្រពន្ធរាល់គ្នាមករាប់លានជាតិមកហើយបានជាឃើញគ្នាមាននិស័យអញ្ចឹងបើធ្វើល្អជាមួយគ្នាទៅមនុស្សមិនចេះបែកគ្នាទេបើគ្មានធម៌ជាមួយគ្នាទេនឹងបែកគ្នាហើយយើងមើលនន្តយាអបាសកប្តីប្រពន្ធប្តីអ្នកធ្វើបុណ្យប្រពន្ធមុខមិនដែលរីកទេញោមមុនលោកមកឆាន់ក៏មិនរីកភ្ញៀវខាងប្តីក៏ប្រពន្ធនឹងមុខមិនរីកជាមួយម្ល៉េះហើយមិនជ្រះថ្លាជាមួយភ្ញៀវមិនរីកមិនរីករាយជាមួយភ្ញៀវជាមួយមិត្តភ័ក្តិខាងប្តីម្ល៉េះហើយបែកគ្នាប្តីសពថ្ងៃទៅនៅឋានសួគ៌ទៅហើយប្រពន្ធទៅនៅនរកបាត់ទៅប្តីនឹងទៅមានប្រពន្ធផ្សេងទៀតដែលមានចិត្តដូចគ្នាសំបីតែមកខៈមាននប់កើតជាប្រអិនណាប្រពន្ធធ្វើបុណ្យជាមួយទាំង3ទៅកើតជាមួយប្រពន្ធមួយមិនធ្វើជាមួយទៅកើតកុកញីតែម្នាក់ឯងដែរឃើញបែកគ្នាដែរចឹងហើយបានពពោធិសត្វក្តីវិសាខានាថាបណ្ឌកសិទ្ធិដែលបានជួបប្រពន្ធល្អល្អនេះមិនមែនតែជាតិនឹងទេជួបតាំងពីអតីតជាតិមកគេធ្វើល្អជាមួយគ្នាបានកម្មនាំមកជួបគ្នារាល់រាល់ជាតិហ្នឹងបានព្រះអង្គសម្ដែងពីតួនាទីប្តីប្រពន្ធបើចង់នៅជាមួយគ្នាក្នុងផ្ទះហ្នឹងឲ្យបានសុខជាមួយគ្នាតលតែអនុវត្តតាមតួនាទីហើយតួនាទីហ្នឹងស្អែកអាចារ្យនឹងបញ្ជាក់បន្ថែមហើយទី1ហ្នឹងគឺខាងតួនាទីខាងខាងខាងប្តីតួនាទីខាងប្តីហ្នឹងគេហៅថា ឲ្យចេះស្រឡាញ់ណាឲ្យចេះស្រឡាញ់សាមញ្ញនាយៈឲ្យចេះស្រឡាញ់ប្រពន្ធពោលពាក្យពីរោះពិសាកុំប្រើពាក្យអាមឹងកុំប្រើពាក្យសម្ដីណាដែលនាំឲ្យទំនាស់លេងសើចជ្រុលក៏ទាស់នៅខាងអាត្មាជួបប្រទះផ្ទាល់ពី3គូហើយបែកគ្នាដោយសារលេងជ្រុលលេងដំបងលេងអត់ប្រកាន់ទេថ្ងៃណាមួយប្តីមកពីធ្វើការមួម៉ៅប្រកាន់ណាហ្មងញោមហើយតែប្រកាន់ណាបើបងឯងមិនពេញចិត្តទេទៅផ្ទះបងឯងវិញទៅផ្ទះវិញស្រាប់តែបោះខោអាវនោះយកខោអាវទៅផ្ទះបងឯងវិញប្តីនោះមួម៉ៅទាញខោអាវទៅផ្ទះមែនទៅទល់ថ្ងៃហ្នឹងអត់មកវិញរហូតអាហ្នឹងមួយមកគូទៅហើយមកគូទៀតនិយាយលេងប្តីហ្នឹងទៅណាបាត់ទេទៅចុះទៅឡើងទៅប្រពន្ធហ្នឹងរបៀបលេងថាបើហ៊ានទៅទៅក៏មកតែមកវិញឆ្កែតែអត់មកទល់ថ្ងៃនេះអញ្ចឹងបានថាអាពាក្យលេងខ្លះវាជ្រុលអញ្ចឹងបានថាទួនាទីទី1ប្រយ័ត្នប្រយែងរឿងពាក្យសម្ដីហ្នឹងមួយម៉ាត់ខុសមួយម៉ាត់ត្រូវហើយដូច្នេះហើយចេះអត់ធ្មត់ស្រឡាញ់គ្នាអញ្ចឹងមកទី2អវិមាននាយៈមានន័យថាកុំបៀតបៀនកុំមើលងាយទោះបីគ្នាល្ងិតគ្នាល្ងងយ៉ាងណាក៏ដោយចេះជួយចេះសន្តោសគ្នាទៅវិញទៅមកក្នុងនាមជាប្តីប្រពន្ធដូចជីវិតយើងមួយដែរអញ្ចឹងដូចជាផ្នែកមួយនៃជីវិតយើងខាងប្រពន្ធក៏គេគិតថាយើងជាផ្នែកមួយនៃជីវិតគេខាងយើងនេះក៏គិតថាជាប្រពន្ធរបស់យើងតែបើដូច្នេះកុំមើលងាយកុំបៀតបៀនកុំនិយាយពីអសុរោះមានការជេរបតិចផ្ដាសាអីគេថាទំទំនាយមួយទៀតញោមបើប្តីប្រពន្ធជេរគ្នាហែកស្ហួរគ្នាអាមឹងគ្រួសាររស់ស៊ីអត់មានទេព្រោះមេបាននៅលើផ្ទះដូនតាចាស់ទុំទេវតាមិនថែអាសាររស់ស៊ីអត់មានទេឯទី3នោះគេហៅថាអនតិចរិយាយៈកុំឲ្យក្បត់ចិត្តគ្នាអីពីព្រោះគ្នាលះបង់សេចក្តីសប្បាយសពបែបយ៉ាងនៅជាមួយម៉ែជាមួយឪគ្នាឥឡូវគ្នាសុខចិត្តលះបង់ជីវិតមកតស៊ូកវែកកឆ្នាំងជាមួយយើងគ្នាហ៊ានលះបង់ដល់ជីវិតមកនៅជាមួយយើងហើយបើដូច្នេះស្រឡាញ់គ្នាឲ្យដូចជាសាច់ឈាមឆាត់សាច់ឈាមពិតរបស់យើងអញ្ចឹងទៅកុំក្បត់ចិត្តគ្នាកុំកន្លងចិត្តគ្នាហើយបើយើងកន្លងចិត្តធ្វើឲ្យគេលំបាកហ្នឹងវាមានអាទោសនឹងឯងតទៅអនាគតគេក្បត់គេធ្វើបាបយើងវិញតែដដែលទេដូច្នេះអញ្ចឹងហើយហើយមួយទៀតលោកហៅថាណែអិសរិយៈវសកេអ្នកគឺឲ្យប្រពន្ធនឹងមានសិទ្ធិជាធំក្នុងផ្ទះផងកុំអាងតែប្តីជាធំពេកមុននឹងទិញមុននឹងធ្វើអីសួរនាំសួរមតិសួរយោបល់ចាត់ទុកថាគាត់នឹងជាអ្នកធំក្នុងផ្ទះនឹងដែរយើងលើកតម្កើងសួរនាំគាត់ផងឯចំណែកខាងទី5គឺថាអលង្ការ៉ាទានបទានេអ្នកធម្មតាមនុស្សស្រីគ្នាចូលចំណុំចំណោមត្រូវការស្លៀកពាក់តែងខ្លួនមានកវលមានខ្សែកមានជៀនរបស់របរបើប្តីនឹងរិះធំពេកវាអាប់កិត្តិយសដល់ប្តីនឹងដែរបើប្រពន្ធចូលចំណុំចំណោមគេទៅរៀងសញ្ញាចបន្តិចទៅល្អភ្នែកគេទៅសើទាំងប្តីទាំងប្រពន្ធដែរដូច្នេះបែងចែកអលង្ការឲ្យផងនេះតួនាទីជាប្តីឯតួនាទីជាប្រពន្ធម្ដងតួនាទីជាប្រពន្ធក៏ដូចគ្នាដែរសុសង្វិហេតៈសុសង្វិហេតកមន្តាគឺថាចេះចាត់ចែងកិច្ចការងារប្តីដោយការគោរពដោយប្រយ័ត្នដោយមិត្តប្រៃបំផុតគេមើលចរិតយើងញោមចាស់ចាស់គាត់ថាមនុស្សស្រីអាលៀបលេលៀបម្សៅលៀបមុខស្អាតមិនជឿទេទៅមើលជាក្រានវិញទៅមើលការងារលើផ្ទះវិញបើថាស្អាតតែមុខស្អាតតែសក់ទេហើយទៅមើលផ្ទះឆ្នាំងបាយខ្ជុងឯងតាំងពីមាត់ជាក្រានដល់ទៅជាក្រានរកកន្លែងអង្គុយគ្មានចានប្រឡាក់សម័យសមោះនៅត្រាំចោលខោអាវត្រាំមិនតាន់បោកអានៀបសិតតដីសម្រាមពេញផ្ទះកុំជឿឲ្យសោះបោកប្រាសតលៀបតែមុខបឆោតទេអញ្ចឹងមិនមែនស្អាតពិតទេអញ្ចឹងហើយគេថាខាងស្រីគេឲ្យប្រយ័ត្នអាការងារហ្នឹងធ្វើអីថ្លៃថ្នូរនៅការងារហ្នឹងតែថាយើងធ្វើល្អគេទៅសើគេមើលតាំងពីរៀបនំរៀបណែករៀបផ្កាភ្ញីរៀបផ្លែឈើគេថាមនុស្សនេះត្រឹមត្រូវមនុស្សនេះល្អចាហើយ មួយទៀតគេហៅថាសុសង្កហតបរិជនីកុំល្អផ្អែមទៅជាមួយប្តីសុំផ្អែមជាមួយញាតិរបស់ប្តីផងផ្អែមជាមួយបងប្អូនប្តីផងព្រោះអ្នកខ្លះបែកគ្នាដោយសាររឿងហ្នឹងផ្អែមជាមួយប្តីណាស់ប៉ុន្តែអត់សូវផ្អែមជាមួយម៉ែក្មេកឪក្មេកទេផ្អែមជាមួយប្តីណាស់ប៉ុន្តែបងប្អូនសាច់ញាតិខាងប្តីអត់ផ្អែមជាមួយទេអាហ្នឹងក៏វាបែកបាក់គ្នាវិញដែរជាប្រផ្នូលមិនល្អហើយអញ្ចឹងខាងប្រពន្ធក៏អញ្ចឹងខាងប្តីក៏អញ្ចឹងរហូតដល់អ្នកខ្លះគេគិតអញ្ចេះវិញគេថាទ្រព្យសម្បត្តិដែលចង់ឲ្យទៅខាងប្តីប្រពន្ធអ្នកឲ្យបើចង់ឲ្យទៅខាងប្រពន្ធប្តីអ្នកឲ្យអាហ្នឹងអត់សូវឆ្លោះគ្នាទេហើយមួយទៀតបុរាណគេថាទុកស្រីប្តីកាន់លុយយ៉ាងម៉េចនោះទុកប្រពន្ធប្តីកាន់លុយសំបានណាអាចចូលទៅធនាគារហ្នឹងចូលណាបើសុំចេញវិញក៏បានអាហ្នឹងក៏ពិបាកដែរតទៅយោគយល់គ្នាហើយបានទូនាទីទី3គេហៅថា សម្ភតញ្ចអនុរក្ខតិថែរក្សាទ្រព្យសម្បត្តិរបស់ដែលប្តីបានមកប្តីមានកម្លាំងចិត្តរណាស់ដោយអាអ្នកអញ្ចត់ត្រីមិញអញ្ចឹងបើអញ្ចត់បានមកប្តីចេះថែអាសាធ្វើតាំងពីអ្នកអញ្ចត់ត្រីរហូតដល់ឡើងជាសេដ្ឋីឡើងជាអុកញ៉ាហ្មងប្តីមានកម្លាំងរណាស់ដោយសារប្រពន្ធអញប៉កែចេះទុកចេះដាក់បានតិចបន្តួចមកដាំស្លចេះទុកដាក់អូមានកម្លាំងណាញោមកុំឲ្យតែប្តីទៅបាត់ទៅអង្គុយណាចាក់ថ្មិញនៅទាំងហាងកាទៀវនឹងទល់ថ្ងៃត្រង់ឯងម្ដងចូលហាងកាហ្វេម្ដងចូលហាងកាទៀវចូលហាងនេះហាងនោះនិយាយពីប្តីនោះឥឡូវរត់តាក់ស៊ីតាមហៅមួយឲ្យបែកញើសហូរញើសតម្រាំបាន10000 10000យកមកប្រពន្ធដើរចាយតែមួយព្រឹក2 30000ឧបមាដូចអញ្ចឹងជួនកាលទៅវាយពងឯណាចោលប្តីក៏អត់បានដែរអញ្ចឹងហើយតោះតែចេះថែអាសាទ្រព្យរបស់ប្តីរកបានមកបានប្តីមានកម្លាំងគ្រួសារនឹងនឹងរុងរឿងរីកចម្រើនហើយចំណែកខាងទី4គឺអនិតអនតិចរិយាយៈដូចគ្នាអនតិចរនីគឺកុំប្រព្រឹត្តក្បត់គ្នាគ្នានោះខំស្រឡាញ់លះបង់ពីម៉ែពីឪរស់ស៊ីមកចិញ្ចឹមមកនៅជាមួយយើងទៅហើយយើងចង់ក្បត់ទៅឯណាអញ្ចឹងហើយស្រឡាញ់ស្មោះស្មៅជាមួយគ្នាទៅហើយមួយទៀតទៅលោកថាតខាចហោតិអនលសាសពកិច្ចចេសុគឺថាចេះធ្វើការងារកុំចេះតែមួយមុខឲ្យចេះគ្រប់ព្រោះអ្នកខ្លះឥឡូវទុកដីចោលទៅទេញោមណាសុកចិត្តត្រូវការទិញអាដេញជីទិញម្ទេសទិញសក្រីដើរទិញគេដើរសុំគេប៉ុន្តែជុំវិញផ្ទះសល់ដីទំនេរគេមិនកំណាញ់ទេគេឲ្យប៉ុន្តែគេពេបមាត់ដាក់យើងហើយគេថាយើងកំណត់អត់កើតអញ្ចឹងហើយកុំអាងទៅទិញកុំអាងទៅដូរពេកត្រូវចេះតាំងពីដាំចេះតាំងពីស្លចេះតាំងពីដាំដោះបោសជូតអាទាំងអស់ហ្នឹងជាតួនាទីស្រីបើប្តីប្រពន្ធមានតែប៉ុណ្ណេះសុខសប្បាយហើយហើយម្យ៉ាងទៀតយើងតែងតែយល់លំនាំតាមវិសាខាដោយលោកអាចារ្យនឹងបញ្ជាក់ស្អែកណាគ្រាន់តែបញ្ជាក់ត្រួសត្រាសទៅថាវិសាខាបានពោទាំង10ប្រការពីឪពុកមកនៅខាងឪក្មេកធ្វើឲ្យគ្រួសារឪក្មេកជាមនុស្សម្ឆាទិដ្ឋិហ្នឹងបានរុងរឿងរីកចម្រើនចេះធ្វើបុណ្យជាសមាទិដ្ឋិដោយឪពុកនោះផ្ដាំថាកូនណយភ្លើងក្នុងកំនំចេញក្រៅភ្លើងក្រៅកំនំចូលក្នុងមានន័យថាកុំឲ្យនាំរឿងក្នុងផ្ទះយើងនេះយកទៅនិយាយហែកគួរប្រាប់គេក្អែកមួយជាក្អែក10អញ្ចឹងរឿងបន្តិចបន្តួចគេនិយាយដើមហោហែទៅហើយណាមួយមនុស្សគេចំណាំចេះអ្នកណានិយាយដើមគេប្រាប់យើងគេដឹងថានឹងក៏និយាយដើមយើងទៅប្រាប់គេទៀតដែរគេមិនឲ្យតម្លៃអ្នកនិយាយដើមទេគេថាមនុស្សហ្នឹងមនុស្សអាក្រក់តែនិយាយដើមប្រាប់យើងប៉ុណ្ណេះហើយយកយកយើងទៅនិយាយប្រាប់គេដូចតែគ្នាហ្នឹងបើដូច្នេះហើយកុំឲ្យនាំភ្លើងពីក្នុងទៅក្រៅហើយកុំឲ្យនាំរឿងពីក្រៅមកក្នុងរឿងខ្លះយើងត្រូវបំបត្តិចោលបំបត្តិទៅតែពីរថ្ងៃវាស្ងប់ហើយហើយបើយើងដឹងទីទួចមកប្រាប់ប្តីមកប្រាប់ប្រពន្ធនោះបងប្អូននោះវាថាអញ្ចេះនោះពូបងឯងថាអញ្ចេះម៉ែក្មេកបងឯងថាអញ្ចេះហើយឪបងឯងថាអញ្ចេះបងប្អូននេះចេះចុះឆ្លោះគ្នាបែកបាក់គ្នាអស់ហើយបើចឹងរឿងខ្លះស្ងប់ទៅតែ4 5ថ្ងៃមកទៅវាបាត់វិញវាល្អនឹងគ្នាវិញហើយណាអាហ្នឹងភ្លើងក្នុងកុំឲ្យនាំចេញក្រៅភ្លើងក្រៅកុំឲ្យនាំចូលក្នុងមួយទៀតឲ្យដល់បុគ្គលដែលគួរឲ្យហើយកុំឲ្យដល់បុគ្គលដែលមិនគួរឲ្យហើយនឹងឲ្យខ្លះដល់បុគ្គលគួរឲ្យខ្លះមិនឲ្យខ្លះមានន័យថាបុគ្គលខ្លះនិយាយពីសុំយករបស់យើងសុំខ្ចីខ្ចីមិនដែលសងសោះល្មមប្រឈប់ទៅឲ្យខ្ចី100ដងថ្ងៃណាយើងមិនឲ្យម្ដងនិយាយដើមយើងហុយប៉ុន្តែយើងឲ្យ100ដងអត់មានគុណអីមិនតិចសោះបើចឹងមនុស្សដូច្នេះមិនបាច់ខ្សែគប់ជាមួយទេប្រឈប់តែហ្មងដែរខ្ចីអត់ដែលសងហើយបើសិនជាអ្នកខ្លះគ្នាទាល់ច្រកឃ្លាគ្នាខ្ចីមួយផ្លែតហើយគ្នានឹងសងវិញអានឹងឲ្យទៅចោប៉ុន្តែមួយទៀតបើសិនជាមនុស្សនឹងចាស់ជារាកំសត់ទូរគតពីការពរាយើងមិនចង់បានប្រយោជន៍អីពីគេទេប៉ុន្តែចង់ថាកុំឲ្យយើងនឹងវាក្រវាពីការពរាតាមគេអានឹងយើងឲ្យទៅហើយមួយទៀតអង្គុយដោយល្អបរិភោគឲ្យស្រួលដេកឲ្យស្រួលមុននឹងបរិភោគឆ្ងាញ់មើលម៉ែឪចាស់ចាស់ផងគាត់បានហូបហើយនៅគាត់ឈឺឬគាត់អាពាតមុននឹងចូលដេកមើលម៉ែឪផងគាត់សម្រានអីអត់មុខខំអីអត់មានមុខមានអីអត់ចាហើយអង្គុយតាណាមើលប្តីក៏ឃើញបុរាណគេថាកូនដែលមិនបានរៀបការអាពាហ៍ពិពាហ៍ដែលមានម៉ែឪដឹងលឺនេះគេហៅថាកូនអត់ខាន់ស្លាបើលឺថាអត់ខាន់ស្លាសម័យពីដើមក្រុមហ៊ុនការងារកន្លែងណាក៏គេមិនទទួលដែរមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នកន្លែងណាក៏ដោយគេមិនឲ្យមនុស្សអត់ខាន់ស្លាចូលធ្វើការទេហើយបើចង់ធ្វើអាចារ្យពលាអាចារ្យឯទៀតស្បត់គេមិនចង់ទាំងឲ្យចូលរោងការផងបើដូច្នោះហើយមនុស្សអត់ខាន់ស្លាគេហៅថាជាមនុស្សអភ័ព្វនៅក្នុងសង្គមខ្លួនឯងចូលក្នុងសង្គមគេហាក់ដូចជាមិនមានមុខពេញទេណាញោមដូចអត់អាចរស់នៅបានសុខស្រួលទេដល់កូនចៅមកកើតមកគេបង្អាប់ថាកូនអត់ខាន់ស្លាកូនអត់ខាន់ស្លាទាំងម៉ែក៏ខ្មាស់គេទាំងយាយក៏ខ្មាស់គេទាំងឪក៏ខ្មាស់គេជីតាក៏ខ្មាស់គេខ្លួនឯងក៏ខ្មាស់គេអាកូនអាចៅក៏វាខ្មាស់គេបើដូច្នេះហើយការរៀបអាពាហ៍ពិពាហ៍នេះបំពេញមុខខ្លួនឯងឲ្យជីវិតមានន័យដូចគេហៅថាអភិសេកម្ដងទៀតណាកាលបួសគេហៅអភិសេកម្ដងឥឡូវគេហៅកូនកំលោះម្ដងទៀតហើយអញ្ចឹងអភិសេកបាន2ដងហ៎ហើយមួយទៀតលើកមុខពុកម៉ែម៉ែឪបានរៀបចំកូនស្របតាមច្បាប់ច្បាប់ប្រទេសជាតិចុះអតាស៊ីវិលជាមួយគ្នា ទៀតទទួលស្គាល់ពីអាជ្ញាធរដែនដីនេះហើយគេហៅថាការសងគុណម៉ែឪមួយដែរបានបំពេញមុខពុកម៉ែកុំឲ្យគាត់ខ្មាស់គេលើកតកូលរៀមច្បងញោមហើយបើសិនជាកូនលើកតកូលរៀមច្បងអញ្ចឹងបានគេឲ្យតម្លៃទៅលើស្ត្រីណាញោមណាអាពាហ៍ពិពាហ៍មង្គលពីខាងប្រុសមកការខាងស្រីអញ្ចឹងគេឲ្យតម្លៃស្ត្រីនៅក្នុងសង្គមនេះជាធំណាស់ខ្មែរយើងតែងនិយាយហៅថាទីក្រុងទីក្រុងទីក្រុងហ្នឹងបកប្រែមកគេប្រែថាស្រីល្អថាស្រីរុងរឿងតាកោហើយនឹងរុងកោហ្នឹងប្រែថាស្រីហើយរុងហ្នឹងគឺរុងរឿងបានវាคล้ายមកជាទីក្រុងទីក្រុងហ្នឹងមកពីកោរុងហ្នឹងឯងអញ្ចឹងស្ត្រីពាក្យថាស្ត្រីតំណាងសិរីសួស្តីក្នុងក្រុមគ្រួសារគេថានាយថ្កើងថាបិទពលរក្សាឲ្យសុខផ្ទះធំសនុកដោយសារភរិយាជាញមើលឃើញដែរអញ្ចឹងគ្រួសាររុងរឿងបានដោយសារស្ត្រីសំបីពពុទ្ធជាម្ចាស់ព្រះអង្គតស៊ូសាងបារមីរហូតបានត្រាស់ព្រះអង្គមានកនសៃសារពេចគឺពនាងពំពាជាស្ត្រីចាំជួយព្រះអង្គឲ្យបានត្រាស់សំបីព្រះអង្គបានត្រាស់ហើយមិនទាន់បានត្រាស់មៀមកចាញ់ព្រះអង្គតួជាស្រីគឺនាងកង្ហិញពធនីចេញមកជួយទៀតដើម្បីជំនះឈ្នះមៀហើយដល់ព្រះអង្គបានត្រាស់ហើយនឹងមុននឹងត្រាស់នឹងណាព្រះអង្គមុននឹងត្រាស់បានទទួលចង្ហាន់នាងសុជាតាដែរបើកុំតែមាននាងសុជាតាអត់បានត្រាស់ទេបើដូច្នេះនាងសុជាតាផ្គត់ផ្គង់ចង្ហាន់ឲ្យទៀតបានបានត្រាស់ដល់ត្រាស់ហើយផ្សាយសាសនានេះបានរុងរឿងក៏ដោយសារអធិពលអំពីអ្នកជួយដូចជាវិសាខាជាដើមអញ្ចឹងមិនអាចលះបង់ស្ត្រីនេះចោលទេរហូតដល់គេឲ្យតម្លៃថាស្ត្រីជាមេដានៃពិភពលោកស្ត្រីជាមេដានៃពិភពលោកគេមិនដែលហៅកន្លែងភូមិកំណើតថាបិតុភូមិទេគេហៅថាមាតុភូមិគឺគេឲ្យកន្លែងកំណើតហ្នឹងចាត់ទុកថាជាស្ត្រីដែរជាម្ដាយផ្ដល់កំណើតដល់យើងហើយបើមាតុហ្នឹងម្ដាយបុបិតុភូមិខាងឪពុកប៉ុន្តែគេមិនដែលហៅបិតុភូមិទេគេហៅថាមាតុភូមិគេឲ្យតម្លៃស្ត្រីកូនដែលកើតមកស្រឡាញ់ម្ដាយជាងឪពុកដំបងគេឪពុកលួងមិនស្ងៀមប៉ុន្តែម្ដាយលួងស្ងៀមមកពីហេតុអីអានឹងដោយលោកអាចារ្យថាសុំទៀនជ្រាបសុំជំរាបលោកមេបាចុះមិនក៏មិនថាលោកបាមេមិនទៅថាលោកមេបាមេនឹងស្ត្រីបានឹងប្រុសមេនឹងម៉ែបានឹងឪពុកហើយចុះមិនក៏បានជាថាមេមុនបាបានជាគេឲ្យតម្លៃមេមុនបាគេថាស្ត្រីនឹងមានចំណុចពិសេសលើសបរោះនឹង4 5យ៉ាងដែលគេអត់មានទី1ស្ត្រីដឹងខ្លួនថាមានបុត្រម្ចាស់បដិសន្ធិមុនប្រុសម្ដាយដឹងមុនឪពុកឪពុកអត់ដឹងទេទី2ពោះរបស់ម្ដាយនឹងជាសន្តាគារជាផ្ទះសំណាក់ជាអូតែលផ្ទុកមនុស្សបានម្នាក់ពីរនាក់បីនាក់មានតយោខ្យល់អុកស៊ីហ្សែនតយោចង្ហាន់តយោចំណីអាហារតយោចេញតយោចូលអាចឲ្យកូនដេកនៅនឹងមានក្រែមានពូកមានខ្នើយមានមុងមុះអត់អាចខាំបានទៀតដូច្នេះហើយក្នុងពោះម្ដាយនឹងជាបន្ទប់សម្រាប់ឲ្យកូនស្នាក់នៅហើយឪពុកគ្មានទេណាញោមអត់ដែលមានពោះដាក់កូនបានទេអញ្ចឹងឈ្នះទៀតហើយដល់តែម្ដាយនឹងប្រសូតបុតបានមកហើយម្ដាយមានម៉ាស៊ីនផលិតចំណីអាហារចិញ្ចឹមកូនបានបេះតែស្លឹកសាវម៉ាវស្លឹកបាសស្លឹកតកូនស្ងោក៏មានទឹកដោះចិញ្ចឹមកូនដែរហើយបើឪពុកយើងអត់មានទឹកដោះចិញ្ចឹមកូនទេអត់មានម៉ាស៊ីនផលិតចំណីអាហារទេគាត់មានលក្ខណៈពិសេសមួយទៀតណាហើយអង្កាលពីនៅក្នុងផ្ទៃហ្នឹងគាត់ហូបចំណីទៅចែកឲ្យកូនគាត់ហូបនំទៅចែកឲ្យកូនគាត់ហូបសារាទៅកូនសបឹងដែរគាត់ជក់បរិយទៅកូនហ្នឹងងីងើវិលមុខដែរកើតមកចេះជក់បរិយតែហ្មងហើយដល់ម៉ែហ្នឹងដើរលេងមើលអសមើលសភៅមើលរឿងទៅកូនហ្នឹងក៏វាចេះមើលដូចម៉ែដែរកើតមកចេះអសចេះអីឆាប់រៀនឆ្លាតកាត់អញ្ចឹងអញ្ចឹងអ្វីដែលម៉ែហូបទៅតាំងពីថ្នាំតាំងពីស្រាតាំងពីបាយតាំងពីទឹកយកទៅចែកឲ្យកូនដែរបែងចំណែកពីរហើយមួយទៀតម្ដាយហ្នឹងទៅណាក៏ស្ពាយកូនតាម8 9ខែ10ខែណាញោមណា9ខែ10ថ្ងៃភាកច្រើនស្ពាយតាមរហូតហើយប្រុសយើងបើចង់ដឹងសាកមើលកាប់ដុំថ្ម3គីឡូឬ5គីឡូចងឲ្យជាប់ពោះឲ្យដើរសាកមើលហូបបាយក៏ស្ពាយហូបបាយងូតទឹកក៏ស្ពាយងូតទឹកដើរឲ្យបាន10ខែមួយវាដូចគ្នាអត់បានដឹងថាអូពិបាកណាស់អញ្ចឹងបានស្ត្រីឆ្លងទលេបថុយជីវិតនឹងគ្រោះថ្នាក់សពយ៉ាងដូចឆ្លងទលេបថុយនឹងកពើឆ្លាមកទុកលិចខ្យល់អាលោកអញ្ចឹងបានគេថាលំបាកអញ្ចឹងស្ត្រីមានលក្ខណៈពិសេស4 5យ៉ាងនឹងដែលឪពុកធ្វើមិនបានបានគេសន្មត់ឲ្យស្ត្រីជាធំគេហៅថាលទ្ធិមេនិយមគេឲ្យហៅថាលោកមេបាមិនមែនហៅថាបាមេទេហើយមួយទៀតប្រទេសខ្មែរយើងស្ដាច់ពីជំនាន់ដើមមុនគេក៏ស្រីដែរបថោងនាងនាគស្អែកតោងស្បាយគ្នាព្រៀបទៀតណាហើយដល់តែពេលមុនបថោងនាងនាគហ្នឹងប្រយ៉ងកោនឹងសក់កោហូបហ្នឹងក៏ស្រីដែរដូច្នេះហើយញោមញាតហើយបើនាងសក់កោហូបក្តីបថោងនាងនាគជាតួស្រីអញ្ចឹងបានគេឲ្យតម្លៃស្រីស្ត្រីនេះគឺជារបស់ដែលមានតម្លៃធំសំបីនៅក្នុងប្រទេសអឺរ៉ុប នៅក្នុងប្រទេសបារាំងគេធ្វើរូបស្រីធំធំហើយគេដាក់ស្រី3កូនពកូនគេដាក់ឈ្មោះថា Notre Dame de la Garde មានន័យថាម្ដាយឪពុករបស់យើងគេលើកតម្កើងស្ត្រីនៅអាមេរិកពីដើមដែលប្រកាន់មិនឲ្យស្រីចូលកាន់អំណាចចូលធ្វើការរាជការគ្មានសិទ្ធិបោះឆ្នោតមានសិទ្ធិអីប៉ុន្តែឥឡូវនេះស្ត្រីធំជាងបរិសទៀតហ៊ានស្ត្រីប្តឹងបរិសវហើយដូច្នេះគេឲ្យតម្លៃស្ត្រីធំដោយសារស្ត្រីជាមនុស្សជាមេដានៃពិភពលោកជាអ្នកបង្កើតសពបែបយ៉ាងអញ្ចឹងហើយបានលើកតម្កើងស្ត្រីនេះយ៉ាងខ្លាំងសម្រាប់ពូជពងខ្មែរយើងឲ្យតម្លៃញោមមិនមែនឲ្យតម្លៃតែស្រីទេប្រុសក៏ឲ្យដែរប៉ុន្តែនិយាយពីស្រីមុនអញ្ចឹងបានជាគេថានៅក្នុងពុទ្ធសាសនាយើងនិយាយពីរឿងវិធុរបណ្ឌិតដែលមានរឿងបណ្ណយៈហើយនឹងនាងអិរន្តវតីនាងវិមលាបានឲ្យនាងអិរន្តវតីនឹងទៅបណ្ណយៈយៈនេះគឺជាយៈកាចសាហាវខូខើជាទីបំផុតប៉ុន្តែដោយសារឲ្យនាងអិរន្តវតីនឹងទៅនៅជាមួយនាងវិពលានឹងផ្ដាំកូនកូនឲ្យពេលកូនទៅនៅខាងប្តីកូនគោរពបតិបត្តិអញ្ចេះកូនធ្វើអញ្ចេះមាយាស្ត្រីមាន40ជាងនឹងកូនកុំឲ្យខុសកូនកុំធ្វើអញ្ចេះកូនត្រូវធ្វើអញ្ចេះនៅក្នុងនឹងដូច្នេះហើយនាងនោះក៏យកទៅបតិបត្តិតាមទីបំផុតអាប្តីជាយៈកាចសាហាវខូខើបំផុតคล้ายទៅជាមនុស្សស្លូតคล้ายទៅជាយៈស្លូតរហូតដល់លើកដៃសាពះអគុណប្រពន្ធថាខ្ញុំជាយៈកាចខូខើคล้ายទៅជាមនុស្សស្លូតដោយសារប្រពន្ធខ្ញុំជាអ្នកអូសទាញជាអ្នកដឹកនាំពិតជាបុរាណពោលថាសនាបយោងដីស្រីយោងប្រុសមែនអញ្ចឹងហើយបានបណ្ឌិតម៉ឺនម៉ៃឃើញរឿងនឹងល្អក៏យករឿងនឹងមកចងក្រងជាច្បាប់ស្រីនិងច្បាប់ប្រុសដូចញោមញាតធ្លាប់រៀនពីដើមគេដាក់សម្រាប់ខ្មែរកូនខ្មែរកើតមកស្រីគេឲ្យរៀនច្បាប់ស្រីប្រុសគេឲ្យរៀនច្បាប់ប្រុសពាក្យបណ្ដាំទាំងនោះច្រើនណាស់ប៉ុន្តែនិយាយដោយខ្លីឧបមាពី3ម៉ាត់មកដូចពាក្យថាហើយកូនស្រីស្ងួនមាសម្ដាយក្រណាស់នាងហើយតាមដោយច្បាប់ស្រីក្រមួយមិនបានសម្ដីពាក្យទុនតិចនៃឲ្យញាតចូលចិត្តក្រមួយមិនបានរីគិតឃើញញាតឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាក្យផ្អែមចរចាទើបគេស្រឡាញ់កំជួចិត្តស្មោកំណាញ់មិនមានអស់អញនឹងញាតសន្តានអស់យោះរបស់ផងបានកើតសុកសេមសានក៏ព្រោះតែកូនស្រីស្រីអាចធ្វើឲ្យទីក្រុងរុងរឿងស្រីអាចធ្វើឲ្យផ្ទះរុងរឿងស្រីជាពលឺនៅក្នុងផ្ទះជាសេរីសួស្តីក្នុងផ្ទះបើកូនធ្វើល្អនឹងរុងរឿងអញ្ចឹងហើយបានជាញោមញាតធ្លាប់រៀនច្បាប់ស្រីដឹងហើយពាក្យទាំងហ្នឹងនៅក្នុងរឿងច្បាប់ស្រីហ្នឹងក្នុងរឿងវិធូបណ្ឌិតអញ្ចឹងបានថាអស្ចារ្យស្ត្រីអាចធ្វើឲ្យពិភពលោកយើងនេះបានស្ងប់ធ្វើឲ្យពិភពលោកយើងនេះបានសុខចម្រុងចម្រើនបានមិនថាតែប្រុសនោះទេមិនតែប៉ុណ្ណោះទៀតសោតច្បាប់ហ្នឹងក៏មាននៅក្នុងសង្គមខ្មែរហៅថាច្បាប់ប្រុសច្បាប់ស្រីហ្នឹងបានគេនិយាយថាសនាបយោងដីស្រីយោងប្រុសប្រុសល្ងងអត់មានចំណេះចេះដឹងខ្ពង់ខ្ពស់ប្រហែលអាអ្នកជាប់ត្រីណាញោមណាហើយដូច្នេះកាលពីបានប្រពន្ធដែលមានកំណត់មិនល្អដាក់ត្រីក្នុងកញ្ជើទៅវាចេះតែធ្លុះចេះតែធ្លាយទៅអត់ចេះបិទកញ្ជើទេប្តីនឹងរកស៊ីអាម៉េចក៏អត់មានដែរប្តីនឹងប្រឹងកប់តាំងពីព្រលឹមទល់ព្រលប់អាម៉េចបើកំណត់ស្រីនឹងអត់កើតអត់មានទេដល់តែពេលដូរប្រពន្ធជាមួយនាយសំពៅអាប្រពន្ធគេនោះគេមានកំណត់គេចេះចុកកញ្ជើនឹងឲ្យចិត្តហើយទៅបានត្រីច្រើនគេចេះចែកឲ្យអ្នកភ្ញៀវនៅជុំវិញផ្ទះគេយកអ្នកភ្ញៀវជុំវិញផ្ទះធ្វើជាញាតិធ្វើជាបងប្អូនខ្លាយទៅជាញាតិពេញភូមិទាំងអស់ទីបំផុតធ្វើឲ្យគ្រួសារនេះខ្លាយជាសេដ្ឋីមិនត្រឹមតែសេដ្ឋីទេជួយប្តីធ្វើការរហូតដល់ក្នុងវាំងបានទៀតដូចយើងសពថ្ងៃថាឡើងអុកញ៉ាបានទៀតញោមមើលគេប្តីអត់ចេះអីសោះប៉ុន្តែឡើងបានដោយសារកំណត់ប្រពន្ធចឹងហើយបុរាណគេថាអាកតុយត្រីប្រានាងអុកណាកតុយត្រីផ្ទក់មាននាងកែវណាញោមណាកតុយត្រីប្រានាងអុកហ្នឹងមានន័យថាអុកញ៉ាធំធំគឺមានកតុយចាំបត់ចកោតហ្នឹងគឺពួកនាងជំទាវហ្នឹងហើយអែដាមហ្នឹងហើយអែដាមមាននាងជំទាវអ្នកចាំបត់ហើយដល់កតុយត្រីផ្ទក់មាននាងកែវហ្នឹងមានន័យថាដូចជាមនុស្សប្រុសដែលធ្វើជាអាមាត្យធ្វើជាអីហ្នឹងពួកឬពួកអ្នកស្ត្រីហ្នឹងជាអ្នកចាំជួយបត់ចកោតអញ្ចឹងប្តីនិងប្រពន្ធតែងតែមានការជួយគ្នាទើបធ្វើឲ្យគ្រួសាររុងរឿងរីកចម្រើនទៅបានចុះបើស្រីមានកំណត់ល្អហើយប្រុសតួនាទីប្រុសមិនសូវជាសំខាន់ផ្នែកខាងអលង្ការខាងតុបតែងឲ្យសង្ហាលៀបសក់ពណ៌ពាក់កវលស្លៀកខោលហែកទេសំខាន់ឲ្យតែមានចំណេះដឹងជ្រៅជ្រះមានការងារពិតប្រាកដគ្រួសារនឹងរុងរឿងហើយបើគេស្រឡាញ់ប្រុសមែនតើគេមិនមែនមើលអាណាលៀបសក់ក្រហមពាក់កវល2 3ស្លៀកខោលហែកនោះទេគេរើសមើលអាណាដែលចរិតល្អដឹងចាស់ដឹងទុំចេះរកស៊ីចេះធ្វើការឯនោះទេប៉ុន្តែមកពីយើងអត់បានរៀនច្បាប់ប្រុសទៅចាប់ឡងខុសខំលៀបសក់ឲ្យក្រហមលៀបម្សៅដូចស្រីដាក់ក្រែមស្លៀកខោលហែកគីឡូមានស្រីស្រឡាញ់បានហើយគេថានាងរត់រនេះអាខាតលាក់រត់របាក់សាបើជំទាវរត់រអុកញ៉ាបើទេពធីតារត់រទេវបុត្រទេពធីតារត់រស្ដាជាចែអញ្ចឹងអ្នកដែលនិយមភាពហឺហាដល់លបានគ្នាសុទ្ធអប្រភេទនោះដូចគ្នានឹងឯងឆ្លោះតែគ្នានឹងឯងកាមតមិនអីផងឆ្លោះគ្នាបាត់ហើយបើដល់គេអ្នកប្រឹងរកស៊ីត្រឹមត្រូវគេពិនិត្យមើលពីចំណេះដឹងខាងស្រីគេមើលអរិយាខាងប្រុសគេមើលចំណេះដឹងនិងភាពឧស្សាហ៍ព្យាយាមអានឹងបានហើយរូបរាងសបកក្រៅវាមិនជាអីប្រមាណទេគ្មានពីណាកិច្ចផុតពីអានិច្ចំទេណាញោមណាតែយើងចាស់ទៅស្បែកពណ៌សបល់វានឹងដូរពណ៌តាមនឹងហើយបើចេះចិត្តស្រឡាញ់ឯនោះទេដែលវាល្អមែនតើណាញោមចឹងបានពពុទ្ធលោកទ្រង់សម្ដែងឲ្យមនុស្សយើងចេះយោគយល់គ្នាចឹងបាន មានរឿងស្ត្រីនឹងអញ្ចេះគេថាខឹងខុសខឹងខាតខឹងខូចនៅជាមួយម្នាក់ឯងនៅម្នាក់ឯងឲ្យប្រយ័ត្នកំណត់នៅជាមួយញាតិមិត្តឲ្យប្រយ័ត្នពាក្យសម្ដីពាក្យសម្ដីនឹងសំខាន់ហើយនឹងការឆេវឆាវខឹងខុសខឹងខាតខឹងខូចខឹងមួយផ្លែតខូចការ អ្នកកសាងបុណ្យអីបានកើតមកស្អាតហើយក្រុមជាមួយគ្នាអញ្ចឹងនាងទេវធីតាទាំង25រូបនោះក៏ប្រាប់ថាព្រះអង្គហើយពួកខ្ញុំព្រះអង្គមិនជាអ្នកមានធូធាទេប៉ុន្តែពួកខ្ញុំព្រះអង្គជាអ្នកសាមគ្គីគ្នាកាលនៅស្រុកមនុស្សហ្នឹងពួកយើងតែងតែធ្វើបុណ្យរីតែអង្គាសគ្នាហ្នឹងតែធ្វើអីបានបុណ្យអីមិនដែលធ្វើតែឯងទេប្រាប់គ្នារហូតព្រោះគេថាអាងតែមានលុយធ្វើបុណ្យតែឯងមិនឲ្យគេចូលរួមជាមួយខ្លាចកើតឡើងវាសបោតែទ្របប៉ុន្តែវាក្រញាតហើយបើធ្វើអីគិតទៅហៅគេអត់ចេញលុយខ្លួនឯងសោះខ្លាចកើតមកវាសបោតែញាតប៉ុន្តែវាក្រទ្របបើអញ្ចឹងតើចេញលុយខ្លួនឯងផងហៅគេផងបានវាសបោទាំងទ្របសបោទាំងញាតហើយខ្ញុំព្រះអង្គហ្នឹងតែងតែហៅបបួលគ្នាព្រះអង្គហើយពេលធ្វើចង្ហាន់ប្រសង់ពេលមួយនោះណែខ្ញុំឯនេះលក់មកក្តាប់យាយឯនោះបន្លែមួយហើយអ្នកខាងនេះបាយក្តាំងម្ដុំអ្នកឯនោះនំម្ដុំអ្នកនេះផ្លិតស្លឹកត្នោតមួយពួកយើងរួមគ្នាតែអញ្ចឹងអ្នកខ្លះបានបន្លែអ្នកខ្លះបានលក់អ្នកខ្លះបានម្ហូបអ្នកខ្លះបានបាយអ្នកខ្លះបាននំយកមកផ្សំយកមកផ្គុំជុំគ្នាទៅកើតទៅជាបុណ្យធំអញ្ចឹងពួកខ្ញុំព្រះអង្គធ្វើបុណ្យសាមគ្គីគ្នាតែអញ្ចឹងរហូតបានជាពួកយើងស្លាប់មកមកកើតក្នុងឋានទេវលោកនឹងជុំគ្នាទាំងអស់គ្នាអត់មាននរណាវិលទៅជើង4កតុយមួយទេបើមកកើតជាទេវតាទេវតាទាំងអស់ហើយបើពួកយើងចុះទៅកើតជាមនុស្សទៅទាំងអស់គ្នាវិញហើយបើពួកយើងតន់សាសនាព្រះសិអាមេត្រីតន់ទាំងអស់គ្នាអត់មាននរណាបែកផ្លូវទៅនរកប្រែតតែឯងទេអញ្ចឹងហើយបានជាពួកយើងនឹងមកកើតជុំគ្នានឹងមកពីសាមគ្គីបានព្រះមហាមោគលានឃើញថាយីអស្ចារ្យកម្លាំងសាមគ្គីដឹកនាំមនុស្សឲ្យធ្វើល្អឲ្យបានជុំគ្នាឥឡូវគេកើតឋានសួគ៌ហើយបើគេជួបព្រះសិអាមេត្រីក៏ល្អដែរណាញោមចឹងលើកឡើងមកញោមញាតក៏សាមគ្គីដូចគ្នាចឹងដែរនេះកម្លាំងសាមគ្គីដែលនាំឲ្យកើតមកជាបុណ្យកុសលហើយការធ្វើបុណ្យបែបនេះវិសាខាជាអ្នកមេធំហើយនៅក្នុងការដឹកនាំវិសាខាខ្លួនឯងកើតមកជាសេដ្ឋីនឹកឃើញដល់មិត្តភ័ក្តិដែលកើតមកដែរប៉ុន្តែគាត់បានមកធ្វើបុណ្យមិត្តភ័ក្តិអត់ដែលបានមកធ្វើបុណ្យសោះវិសាខាសង្វេគនឹកឃើញមិត្តភ័ក្តិថាឥឡូវជាតិនឹងគ្នាកើតជាមនុស្សមានទ្រព្យសម្បត្តិប៉ុន្តែគ្នាអត់ដឹងធម៌អត់យល់តែបន្តិចទៀតគ្នាស្លាប់ទៅវិញមកក៏ទៅនរកប្រែតឬក៏ទៅកើតជាអ្នកក្រជាសត្វដេរិឆានអីក៏ថាបានបើអញ្ចឹងអាណិតមិត្តភ័ក្តិជួយប្រមូលមិត្តភ័ក្តិវិសាខាធ្វើបុណ្យដើរហៅមិត្តភ័ក្តិឲ្យចូលរួមជាមួយប៉ុន្តែអ្នកខ្លះគេមកចូលរួមជាមួយអ្នកខ្លះគេមិនទេដល់ពេលទៅហៅមិត្តភ័ក្តិមកក្រុមនោះដែលគេមិនដែលយករោងបុណ្យជាមិត្តទេគេយកតែកន្លែងសបាយកន្លែងហូបចុកគ្រឿងសបឹងក៏ក្រឹកក៏គ្រាញនឹងសបាយគេមិនដែលមកបនសោះវិសាខាសង្វេគនៅមកក្រុមនេះតែមិនមកទេតិចទៀតស្លាប់ទៅវិញអស់មកក៏ទៅនរកប្រែទេអញទៅហៅឲ្យបានអញ្ជើញមកចូលរួមបនអញ្ចឹងធ្វើពិធីអញ្ជើញមកបនឯនោះវាតល់ច្រកដល់ឲ្យមិត្តភ័ក្តិហៅឲ្យក៏មកប៉ុន្តែតាមពិតល្បិចចង់ហៅមកស្ដាប់លោកទេសតាបើដល់មកទៅដល់ពេលបនមកស្ដាប់លោកទេសដាក់មិត្តភ័ក្តិហ្នឹងអង្គុយពីមុខលោកពួកហ្នឹងមិនមករកធរអីសៀបចកេះដាក់ដបម្នាក់មួយមកហ្នឹងលោកទេសអីទេតែតោះយើងក្លែមក្លែមពីមុខលោកហ្នឹងឯងចាក់ក្លែមចុះក្លែមឡើងយាយយាយនៅក្បែរហ្នឹងងាកចេញទៅមកមួយងាកទៅកើតមួយងាកទៅលិចអ្នកខ្លះអង្គលចេញអ្នកខ្លះខ្ទប់មាត់អ្នកខ្លះខ្ទប់ជាមកមិនស្ដីរោឲ្យមិនទៅងាកមើលទៀតគេកលអង្គលចេញអស់ទៀតយូរយូរវាទៅជាអន់មិញមកធ្វើរឹកដូចលយដែរសិតតែពួកម៉ាក់សិទ្ធិស្រាប់ឥឡូវអ្នករោងបនគេមិននឹងស្ដីរោឯងគេខ្ពើមឯងមិនទាំងមើលមុខគេខ្ទប់មាត់គិតចុះគិតឡើងអញអន់ថោកមកពីអីចេះគិតចុះគិតឡើងមកពីអាដបនឹងតែហ្មងវ៉ៃបើឯងចូលក្នុងចំណោមចំណោមកុំយកដបនឹងមករៀបរឹកធ្វើឲ្យដូចគេដូចឯងមិនទៅស្អីប៉ុន្តែឯងធ្វើខុសគេអញ្ចឹងឥឡូវមើលគេស្អប់ឯងគេខ្ពើមឯងឯងនេះទៅជាថោកជាងគេវិញខ្សឹបគ្នាយកដបកវត្តចោលយកដបកវត្តចោលខ្សឹបគ្នាយកដបនឹងកវត្តចោលអស់មករៀបរឹករៀបអីអង្គុយក្បែរក្បែរគេធ្វើធម្មតាធម្មតាទៅទោះបីក្នុងចិត្តមិនធម្មតាក៏ដោយរៀបខាងក្រៅធ្វើឲ្យគេមើលមកសមរម្យតិចសិនដល់តែយូរយូរទៅស្ដាប់ទៅវាចូលបានមួយម៉ាត់ពីរមួយម៉ាត់ពីរវាគ្រាន់ដែរណាចុងក្រោយបានភ្ញាក់ខ្លួនថាអវិសាខាឆ្លាតដឹកនាំមិត្តភ័ក្តិកុំឲ្យទៅនរកប្រែតដោយកម្លាំងសាមគ្គីអញ្ចឹងញោមញាតហ្នឹងក៏អញ្ចឹងដែរមានអ្នកខ្លះគេទៅបបួលទៅអូខេចូលចិត្តខ្ញុំចិត្តខ្លះខ្ញុំទៅអ្នកខ្លះគេទៅបបួលទៅស្ដីឲ្យទេបន្ទោសអាធ្វើប៉ុនអីលោកសម័យឥឡូវអញមិនចង់ធ្វើអីទេចាំធ្វើសម័យ ព្រះទៅលោកតកលោកតស្លាប់ទៅកើតជាប្រែតក្នុងសម័យនេះគ្មានលោកណាធ្វើបុណ្យទៀតទេមានតែចាំទទួលឆាន់ចង្ហាន់ពេលសម័យព្រះបដ ாய் ទៅណាហើយបើចឹងហើយគេអ្នកមកធ្វើបុណ្យរហូតដល់គោត្រៈភូសង្ឃពពុទ្ធថានៅតែបានបុណ្យណាគោត្រៈភូសង្ឃគ្រាន់តែយកចតីមកសិទ្ធិជាយកកណាត់ក្រហមមកចងកដៃសម្គាល់ថាប្រសង្ឃណានៅតែគោរពនៅតែធ្វើបុណ្យបុណ្យកើតក្នុងចិត្តនៅតែបានបុណ្យណាដែលហើយឯងមកប៉ុណ្ណេះហើយអញលែងចង់ធ្វើបុណ្យអញលែងចេះថាលោកឥឡូវឃើញតែសឹកឲ្យបន្តគ្នាសោះហើយលោកបួសឲ្យលោកសឹកវាជារឿងរបស់លោកលោកសឹកទៅក៏ដល់កុំឲ្យតែលោកនឹងប្រព្រឹត្តអំពើអាក្រក់ដើម្បីទៅនរកប្រែតឬក៏ថាទៅប្រព្រឹត្តព្រហ្មទណ្ឌបើថានៅតែធ្វើល្អជាមនុស្សនៅតែគោរពដែរហ្នឹងហើយដូច្នេះទៅគេចេះតែបបួលហៅមកដើម្បីឲ្យយើងបានផ្លូវល្អដោយពិសាខាអញ្ចឹងញោមបានអាត្មាថាគេបបួលកុំឲ្យខានគេបានកុំឲ្យស្ដាយអនាថបណ្ឌកសេដ្ឋីជាសេដ្ឋីអ្នកមានប៉ុន្តែឃើញកូនសងៃវាខូចអ្នកខ្លះម៉ែឪអ្នកត្រឹមត្រូវឪរៀនដល់បណ្ឌិតឪជាឯកឧត្តមជាអុកញ៉ាម្ដាយជាលោកជំទាវជាប្រធានក្រុមហ៊ុនជាប្រធានអង្គការប៉ុន្តែកូនខ្លះកើតមកអត់ទាន់ចេះរលុយទេចាយទៅលុយម៉ែលុយឪប៉ុន្តែរឹកធំជាងម៉ែឪទៀតអត់ទាន់ភ្ញាក់ខ្លួនថាខ្លួនឯងអត់ទាន់ចេះរលុយខ្លួនឯងទេចាយលុយម៉ែទេប៉ុន្តែធ្វើរឹកដូរម៉ូតឡានដូរម៉ូតម៉ូតូដូរម៉ូតខោអាវស្បែកជើងហ៊ឺហាដល់សំញែងបច្ច័យតាមពិតម៉ែឪនោះរិះធ្វើស្បែកជើងមួយគូពាក់2 3ឆ្នាំឯងកូនមួយឆ្នាំ2 3គូហើយម៉ែឪនោះខោអាវមួយកាផ្លេមួយឆ្នាំ2ឆ្នាំឯងមួយឆ្នាំ2 3កាផ្លេហើយដូច្នេះទៅដើរទៅជួនកាលមិនចូលសាលាទៅសែបគប់បងធំបងតូចខូចគេឈ្មោះខូចអនាគតធ្លាក់កត្តយុសម៉ែកត្តយុសឪក៏មានទៀតម៉ែឪខ្លះបដោយកូនជ្រុលមែនតែនទៅដល់លទាញលែងបានដោយសារស្រឡាញ់កូនពេកមិនហ៊ានកែមិនហ៊ានអប់រំចិត្តតែតម្រើសកូនដល់លកូនខូចជ្រុលមែនតែនកែលែងបានទឹកភ្នែកស្ដាយក្រោយត្មងអនាថបណ្ឌកសិទ្ធិឃើញកូនបែបមិនស្រួលទេកូនអញទៅដើរសែបគប់ជាមួយអ្នកខលអ្នកខូចឯងបើអញ្ចឹងទាញកូនឲ្យមកស្ដាប់ធម៌វាមិនមកហៅមកធ្វើបុណ្យមិនមកដាក់បច្ចេកទេសជួលកូនហ្មងអនាថបណ្ឌកសិទ្ធិជួលកូនជួលកូនឲ្យមកស្ដាប់ធម៌កូនណាលឺថាជួលឲ្យលុយចេះទៅស្ដាប់ទៅយកលុយលោកទេអីទេទៅអញមិនបាច់ចាំស្ដាប់លោកទេអញមកដើម្បីយកប្រាក់ខែមកទៅល្ងាចទៅដល់បើកប្រាក់ខែថ្លៃស្ដាប់ធម៌បានលុយរាល់ថ្ងៃហើយសេដ្ឋីនឹងអត់ចិនណាយទេអត់ធុញគិតតែជួលកូនរហូតនឹងជួលឲ្យតែស្ដាប់ធម៌ថ្ងៃក្រោយទៀតនិយាយលេងជាមួយកូនថាដែលស្ដាប់ធម៌ហ្នឹងដែលចាំអីមួយម៉ាត់ទេគ្មានចាំអីផងឥឡូវអញ្ចេះកូនឯងស្ដាប់ឲ្យចាំបានតែមកគាថាមកពុកថែមលុយឲ្យឧបមាថាមួយថ្ងៃឲ្យ100ឥឡូវថ្ងៃហ្នឹងបើសិនជាចាំតែមកគាថាឲ្យ1000ហ្មងកូនលឺដូចច្រើនមែនទេឪមែនទេមែនណាស្ដាប់ឲ្យចាំតែមកគាថាមកឲ្យ1000ស្អែកដឹងឲ្យបាន1000ណាអញស្ដាប់ឲ្យចាំមកគាថាមកដល់អង្គុយពុកមើលមុខលោកទេអញស្ដាប់ឲ្យចាំមួយសិនអូលោកថាអញ្ចឹងហ៎អញចាំបាត់ហើយប៉ុណ្ណឹងចាំបាត់ហើយលែងគិតប៉ុណ្ណឹងបានហើយល្ងាចបាន1000ណាដល់ទៅដល់ផ្ទះវិញទៅបើកលុយមក1000មកស្ដាប់ចាំហើយចាំហើយហ៎មើលសោតមកមើលហ៎នឹកថាអីមិនទេមិញថាមិនត្រូវលោកថាក៏ស្រួលមិនអញថាមិនត្រូវសោះអីអូឪថាមិនកើតទេអត់ចាំទេអត់ចាំមិនអញ្ចឹង1000ហ្នឹងអត់បានទេចាំស្ដាប់ឲ្យចាំចាំបានកូននឹកថាអញស្ដាប់ដូចស្រួលដល់ហើយមកនិយាយខ្លួនឯងនិយាយមិនចាញ់សោះថ្ងៃនេះមកមួយជើងទៀតស្ដាប់ឲ្យតលចាំតែហ្មងពិនិត្យបច្ច័យពិនិត្យបច្ច័យស្ដាប់ស្ដាប់ចាំស្រាប់តែភ្ញាក់ខ្លួនព្រឺតធွာវាចូលក្នុងខ្លួនទៅវាឲ្យជ្រាបសពសាច់វាជ្រាបក្នុងបញ្ញាញៀនត្រាស់ដូចត្រាស់ដឹងអញ្ចឹងណាញោមជ្រាបដឹងព្រឹបថាអញខ្វះអីរាល់ថ្ងៃអញកូនសេដ្ឋីដីមានផ្ទះមានលុយមានចាយស្អីស្អីក៏មានទាំងអស់អញខ្វះអីអញខ្វះគុណធម៌តើឪសម្លឹងឃើញតែអញខ្វះគុណធម៌តាបើអញមានគុណធម៌ជាមនុស្សល្អជាកូនល្អមួយទៀតអញគ្រប់ទឹកតែហ្មងអញ្ចឹងឪឃើញអញខ្វះគុណធម៌ទ្រព្យសម្បត្តិមានលុយមានហើយប៉ុន្តែសិលធម៌គុណធម៌វាអត់ទាន់មានអញ្ចឹងអញសុខចិត្តណែមានគុណធម៌មួយទៀតបានអញធ្វើសេដ្ឋីបានបានអញគ្រប់គ្រងទ្រព្យសម្បត្តិបានបើអញគ្មានគុណធម៌ទេអញមកទៅបំផ្លាញទ្រព្យសម្បត្តិឪរំលាយភាពល្បីល្បាញរបស់ឪហើយបើដូច្នេះឪចង់ឲ្យអញមានគុណធម៌តាយល់ជ្រះថ្លាអូឪពុកល្អណាស់ចង់ឲ្យកូនខ្លាចជាកូនល្អក្នុងសង្គមយល់แล้วមកដល់ផ្ទះវិញមិនទៅទានលុយប្រាក់ខែទេទៅថ្វាយអង្គមឪសុំផ្អាករឿងលុយទាំងអស់លែងយកស្ដាប់ចាំចាំឲ្យមកគាថាឲ្យយល់ធម៌ហើយប៉ុន្តែលែងទាលុយហ៎គឺយល់ពីបំណងឪអរគុណហើយអរគុណឪពុកហើយដែលបានធ្វើឲ្យកូនភ្លឺអញ្ចឹងញោមមើលឃើញណាអញ្ចឹងបានធ្វើឲ្យកូនភ្លឺបានជ្រះថ្លាល្អណាស់អញ្ចឹងបានញោមញាតជាគំរូមួយដែរញោមណាគេថាតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុក រូបម្ដាយឪពុកបាត់ទៅប៉ុន្តែគេឈ្មោះម្ដាយឪពុកនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនៅឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3តពាំងស្នងអាស័យប៉ុន្តែតលតែអាស័យជួយការពារតពាំងផងព្រោះតពាំងឥឡូវនេះស្លឆ្ងាញ់ណាស់បើអាស័យមិនជួយការពារទេគេកាច់តពាំងនឹងស្លបង្ហើយគ្មានបានស្នងអាស័យទេយ៉ាងណាមិញតពាំងខ្លះវាមិនដោះក្នុងគុំអាស័យទេវាចេះតែដោះពង្អួតចេញមកខាងក្រៅពង្អួតរៀងហើយដល់គេឃើញលេបទឹកមាត់តែហ្មងហើយតែដួសចេញមកក្រៅគុំអាស័យគេកាច់ស្លតែហ្មងយ៉ាងណាមិញកូនយើងអញ្ចឹងដែរដូចតពាំងដែរមិនសូវជានៅក្នុងមលុបម៉ែឪប្រមាណនេះច្រើនតែចេញសែបគប់បងធំបងតូចមិត្តភ័ក្តិអាហ្នឹងដោះបែកគុំអាស័យទៅហើយបើមិនជួយការពារទេគេកាច់ស្លបាត់ហើយអត់បានស្នងអាស័យទេអញ្ចឹងទៀមទាឲ្យម៉ែឪហ្នឹងថែអាសាតពាំងផងជួនកាលយើងខ្លួនយើងហ្នឹងស្លាប់ទៅកើតជាប្រែតទៅកូនអត់ចេះធ្វើបន់ឲ្យទេដូចលបើកប្រែតដែលគេតែងទៅសូត្រទៅពី3ថ្ងៃទៀតហ្នឹងលឺទៀតណាញោមលបើកប្រែតហ្នឹងស្ដាប់ន័យមែនតែនទៅអាពុកហ្នឹងកើតជាប្រែតបុព្វហេតុមកពីរស់ស៊ីចិញ្ចឹមកូនភ្លេចធ្វើបន់តាធ្វើបាបធ្វើអីអាម៉េចក៏ឲ្យតែបានលុយយកមកឲ្យកូនដល់ខ្លួនទៅកើតជាប្រែតមករកកូនវិញកូនគេអត់ខ្វល់ឪដើរយំពីវត្តមួយទៅវត្តមួយរកកូនកូនគេអត់ចេះធ្វើបន់ឲ្យអញ្ចឹងមកពីណាមកពីយើងមិនបានបង្រៀនកូនឲ្យចេះធ្វើបន់អញ្ចឹងដូចអញ្ចឹងលោករើសបន់ឲ្យចំថ្ងៃអាទិត្យដើម្បីឲ្យញោមញាតិមកកូនអមចៅមកបរៀនធ្វើបន់អត់ពីយើងទៅមានកូនយើងអ្នកថែរក្សាពូជពងខ្មែរសម័យអង្គរតទៀតណាញោមណានឹងប្របីណាស់នឹងឲ្យតពាំងស្នងអាស័យវិសាខាមិនត្រឹមតែប៉ុណ្្នឹងទេវិសាខាដឹកនាំដល់ឪពុកក្មេកដល់ក្រុមគ្រួសារឪពុកក្មេកដឹកនាំដល់មនុស្សទូទៅនិយាយដោយខ្លីដឹកនាំយើងរាល់ថ្ងៃធ្វើបុណ្យនឹងប្រវត្តិពីដើមឡើយមកនាងនៅក្មេងអាយុ6 7ឆ្នាំឯងជីតាផ្ដាំថាចៅស្រីឃើញសមណៈនោះមកសមណៈដ៏ធំជាងគេនោះបើសិនជាចៅចូលទៅថ្វាយអង្គមទៅសែបគប់ជាមួយលោកនោះចៅនឹងคล้ายទៅជាមហាសេដ្ឋីនឹងคล้ายទៅជាអ្នកល្បីក្នុងពេលអនាគតល្បីខ្លាំងណាស់ល្បីរាប់ពាន់ឆ្នាំចៅនឹងคล้ายទៅជាអ្នកអស្ចារ្យគេយកគំរូតាមចៅនឹងคล้ายទៅជាអ្នកមានដ៏ស្ដុកស្ដំជាអ្នកល្បីវិសាខាលឺពាក្យតាអញ្ចឹងចាំតាមតាសមណៈធំនឹងណានាដល់ឲ្យយាងមកព្រះនឹងហ្មងជាមួយភិក្ខុសង្ឃធំជាងគេគឺព្រះវិសាខាចូលទៅតាំងអាយុ7ឆ្នាំ6 7ឆ្នាំចូលទៅថ្វាយអង្គមព្រះស្ដាប់ធម៌សែបគប់ជាមួយព្រះថ្វាយខ្លួនជាឧបាសិកាជាកូនចៅព្រះតាំងពីពេលនោះញោមមកទីបំផុតវិសាខាស្ដាប់ធម៌បានសម្រេចសោតតាតាំងពីក្មេងហើយទោះបីជាសេដ្ឋីបើកការដ្ឋានចិញ្ចឹមគោបើកកសិដ្ឋានចិញ្ចឹមគោលក់ទឹកដោះរាប់ម៉ឺនរាប់សែនគោវិសាខាក្លាយជាអ្នកល្បីរហូតមកដល់ឥឡូវនេះនៅតែល្បីលោកអង្គណាទេសក៏និយាយដើមតែវិសាខារហូតរាប់ពាន់ឆ្នាំនៅតែល្បីជាមហាសេដ្ឋីដ៏ប្រកែណាសេដ្ឋីដតីមានដែរស្លាប់ទៅបាត់សូន្យឈ្មោះគេមិនទុកក្នុងគេលុបចោលបាត់ទៀតគេមិនទុកក្នុងអារម្មណ៍រីឯវិសាខាស្លាប់ទៅហើយនៅតែគេរក្សាគេឈ្មោះទល់ថ្ងៃហ្នឹងល្បីដូចជាតាថាមែនវិសាខាល្បីខ្លាំងណាស់ជាអ្នកមានខ្លាំងណាស់ជាអ្នកដឹកនាំសាសនាញោមហើយពេលរៀបការដល់គ្រប់អាយុត្រូវរៀបការត្រូវមានប្តីគេឲ្យប្តីគេឲ្យទៅខាងតកូលដែលមិនចេះធ្វើបន់តកូលនោះមិនដែលចេះធ្វើបន់សុនទានសោះពេលវិសាខាទៅនៅក្នុងតកូលនោះបានដឹងខ្លួនខ្លួនសម្រេចសោតតាចេះធ្វើបន់តាំងពីក្មេងឥឡូវមានប្តីមកនៅខាងតកូលអត់ចេះធ្វើបន់វាទាស់គ្នាបាត់ហើយអាប្តីមិនធ្វើបន់ប្រពន្ធធ្វើបន់អាឪក្មេកមិនធ្វើបន់ឯងធ្វើបន់តែធ្វើឆ្លោះគ្នាបើអញ្ចឹងវិសាខាជាក្មេងស្រីតូចច្រឡឹងហ្នឹងទៅអូសទាញមកពូជហ្នឹងឲ្យតលបាននាងអូសទាញរបៀបណាចាប់ផ្ដើមលោកមកបិណ្ឌបាតឪពុកនឹងអង្គុយហូបបាយនឹងមិនដែលចេះមើលលោកដាក់បាតលោកឯវិសាខាទៅឈរពាក់កដាលផ្លូវលោកពាក់កដាលឪក្មេកស្រែកប្រាប់លោកទេគុណម្ចាស់អើយអត់តន់ទេឪពុកខ្ញុំអាល័យបរិភោគគេចាស់លោកម្ចាស់អើយទៅកន្លែងផ្សេងទៀតចោះអត់តន់ទេឪពុកខ្ញុំព្រះអង្គអាល័យបរិភោគអាហារចាស់លោកម្ចាស់អើយឪពុកខ្ញុំព្រះអង្គអាល័យបរិភោគអាហារចាស់អត់តន់ទេទៅកន្លែងផ្សេងចោះអាហារចាស់ហ្នឹងស្អីគេអាហារហូបមិញអាហ្នឹងអាហារថ្មីទៅចូលទៅអាហារចាស់អាហូបពីម្សិលមិញចេញមកវិញអាហ្នឹងអាហារចាស់អញ្ចឹងអាហារចាស់ហ្នឹងស្អីគេអានោះអានោះហ្មងអាហារចាស់ហ្នឹងអានោះអាហូបទៅពីម្សិលមិញម្សិលមួយថ្ងៃចេញមកវិញអានោះហើយអាហារចាស់ពាក្យហ្នឹងគេថាអាហារចាស់ហ្នឹងបើនិយាយចំអានោះហើយដល់ថាអញ្ចឹងទៅឪហ្នឹងខឹងហ្មងលុកដៃដកដៃចេញពីចានកូននេះផ្ដេសផ្ដាស់ថាឲ្យឪហូបអាហារចាស់មានន័យថាហូបលាមកខឹងហ្មងដេញកូនចង្រៃមកថាអញហូបអាហារចាស់ដេញទៅផ្ទះវិញ វិសាខាថាងកាលមកនៅគ្រួសារខាងប្តីឪពុកផ្ដាំថាបើមានរឿងអីឆ្លោះទាស់តែងមុននឹងប្តេញឲ្យកដុំ2ទាំង6នាក់មកជំរះសិននោះអើហើយកដុំ2មកជំរះកដុំ2មកបន្ទោសសួរនាងឲ្យមិនក៏ហ៊ានថាឲ្យឪហូបអាហារចាស់ហូបអាអីគេនុកអញ្ចឹងអញ្ចឹងនាងឆ្លើយថាខ្ញុំព្រះអង្គចង់ថាអញ្ចេះទេខ្ញុំខ្ញុំម្ចាស់ចង់ថាអញ្ចេះយើងកើតមកជាសេដ្ឋីជាអ្នកមានប្រជាជនទាំងអស់គេមិនមែនចង់ក្រទេអ្នកណាក៏គេចង់មានដែរប៉ុន្តែវាមិនមានដូចយើងដោយសារគេខ្វះបុណ្យហើយកុំបន្ទោសថាគេខ្ជិលមិនប្រឹងធ្វើការអ្នកខ្លះតាំងពីព្រលឹមទល់ប្រលប់បែកញើសហូរញើសបានតែមករស់ទេបានតែមកដោះខ្លួនរស់ទេអត់បានធ្វើអ្នកមានដូចយើងទេអញ្ចឹងយើងបានជាសេដ្ឋីបានជាអ្នកមានមានអ្វីអ្វីគ្រប់យ៉ាងនេះមិនមែនត្រឹមតែការប្រឹងបច្ចុប្បន្ននេះបុណ្យចាស់របស់យើងឲ្យផលមកហើយឥឡូវហ្នឹងយើងអត់មានធ្វើបុណ្យថ្មីទេរាល់ថ្ងៃហូបតែបុណ្យចាស់ហ្នឹងជាមើលតែអស់បុណ្យចាស់ហ្នឹងវិលទៅអ្នកក្រលហាមឬក៏ទៅនរកប្រែតទៅដេរិឆានវិញហើយហើយឪពុកហ្នឹងមិនដែលធ្វើបុណ្យថ្មីសោះបានជាខ្ញុំថាឪពុកហ្នឹងហូបគេចាស់គឺហូបតែបុណ្យចាស់ទេក៏ដល់ពីថាអើត្រូវត្រូវអត់ខុសនាងថាត្រូវតាឪហ្នឹងទោះបីត្រូវក៏អញមកនៅផ្ទះហ្នឹងដែរកូនអីស្រីចុះដីយប់ប្រលប់គេសួរទៀតហើយមិនក៏នាងជាស្រីចុះដីយប់ប្រលប់អញ្ចឹងពិសាខាថាមុខរបរយើងចាំគោកបីសេះរស់ប្រពែរាប់រយពាន់ម៉ឺនវាប្រសូតបុតវាសម្រាលកូនដេកតាណាកិនសាច់កិនកូនកិនចៅដូច្នេះយើងត្រូវចុះទៅថែទាំទ្រព្យសម្បត្តិជាភារកិច្ចរបស់មនុស្សជាស្ត្រីម្ចាស់ផ្ទះមានភារៈថែទាំទ្រព្យសម្បត្តិបើយើងមិនចុះទៅមើលហិនហើយទ្រព្យសម្បត្តិណានាអ្នកខាតគឺយើងអ្នកខាតក៏ដល់ពីថាត្រូវត្រូវទៀតត្រូវទៀតនាងថាត្រូវឪពុកទៅថាទោះបីត្រូវចឹងក៏អញមិនឲ្យនៅដែរទៅទៅផ្ទះវិញទៅអង្កាលវាមកហ្នឹងមិនដឹងខ្សឹបខ្សៀវអីទេជាមួយឪវាមានពាក្យពេចន៍សម្ងាត់អីទេអញមិនដឹងក៏ដល់ពីសួរថាហើយមិនមានពាក្យសម្ងាត់អីខ្សឹបខ្សៀវគ្នារឿងអីពិសាខាថាអត់មានពាក្យសម្ងាត់ខ្សឹបខ្សៀវអីទេគឺឪពុកហ្នឹងផ្ដាំថាឲ្យកូនទៅនៅជាមួយឪពុកក្មេកហ្នឹងពង្រើឪពុកក្មេកថែអាសាភ្លើងក្នុងកុំឲ្យនាំចេញក្រៅកុំឲ្យនាំភ្លើងក្រៅមកដុតខាងក្នុងមានន័យថាកុំនាំរឿងចូលផ្ទះទោះកំហុសក្នុងផ្ទះកុំយកទៅនិយាយប្រាប់អ្នកដទៃឪពុកក្មេកខុសអាម៉េចក៏ដោយលាក់បាំងកុំទៅប្រាប់ហើយកុំនាំរឿងពីក្រៅយកមកប្រាប់ខាងក្នុងអារឿងប្រាប់ខាងក្នុងហ្នឹងបែកគ្នាអស់ញយហើយប្រាប់ទៅឆ្លោះគ្នាទៅរកសួរមាត់សួរកតាមវាយគ្នាតាមកាប់គ្នាតាមបាញ់គ្នាដល់ពេលមានទោសជាប់គុកបែកបាក់ព្រាត់ប្រាសគ្នាអញ្ចឹងមកពីអានាំភ្លើងទៅភ្លើងមកនាំចំនួនហើយមួយទៀតឲ្យទៀនដល់បុគ្គលគួរឲ្យមិនឲ្យដល់បុគ្គលមិនគួរឲ្យនិងឲ្យដល់បុគ្គលគួរឲ្យខ្លះមិនគួរឲ្យខ្លះមានន័យថាកុំចេះតែបរិច្ចាគព្រោះអ្នកខ្លះខ្ចីយើងខ្ចីមកអាយុមិនដែលសងទេឲ្យមិនចេះគ្រប់ពួកពីលអសប្បុរសកុំថាឡើយទ្របលើកផែនដីឲ្យក៏វាមិនឆ្អែតដែរបើអញ្ចឹងណានាខ្ចីមិនដែលទុំទេកាត់បន្ថយលែងឲ្យខ្ចីហើយអ្នកណាដែលគួរសង្គ្រោះគួរឲ្យឲ្យទៅគេឲ្យយើងវិញពឹងគ្នាម្ដងម្នាក់អានឹងយើងគួរឲ្យចោះហើយអ្នកខ្លះទៀតយើងឲ្យមិនបាច់គិតប្រយោជន៍ពីគ្នាទេដូចអ្នកពិការពរាយាយតាចាស់ចាយយើងគួរឲ្យទៅហើយមួយទៀតបរិភោគឲ្យល្អបរិភោគឲ្យស្រួលអង្គុយឲ្យស្រួលដេកឲ្យស្រួលមានន័យថាមុននឹងដេកខ្លួនឯងសុខសប្បាយមើលម៉ែក្មេកមើលឪក្មេកផងគាត់បានសម្រានហើយនៅមុននឹងឆ្ងាញ់មាត់ខ្លួនឯងជាមួយប្តីមើលម៉ែឪផងគាត់បានអីហូបទៅនៅម៉ែឪក្មេកនោះសុខភាពគាត់ល្អដែរទេអង្គុយតាណាមើលប្តីឃើញមើលម៉ែឪក៏ឃើញហើយមើលទៅថែរក្សាភ្នក់ភ្លើងលើផ្ទះថែរក្សាទេវតាលើផ្ទះម៉ែឪក្មេកនឹងដូចទេវតានៅលើផ្ទះដូចភ្នក់ភ្លើងលើផ្ទះដែរបើថែមិនស្រួលភ្លើងឆេះផ្ទះវាលាយទ្រព្យសម្បត្តិអញ្ចឹងបើធ្វើឲ្យម៉ែឪក្មេកនឹងខឹងក្តៅក្រហាយក៏រកស៊ីអត់មានដូចភ្លើងឆេះផ្ទះដែរបើអញ្ចឹងថែអាសាម៉ែឪក្មេកថែអាសាភ្នក់ភ្លើងកុំឲ្យឆេះផ្ទះហើយភ្នក់ភ្លើងមានប្រយោជន៍ឲ្យថែអាសាទេវតាឲ្យថែរក្សាឲ្យសុខសប្បាយនាងបកស្រាយប៉ុណ្ណេះគ្មានពេលបកស្រាយវែងទេប៉ុណ្ណឹងបានទេខ្ញុំសូមថ្វាយអង្គមជំរាបលាលោកឪពុកទៅផ្ទះខ្ញុំវិញហើយស្រាប់តែឪពុកគាត់ហេកុំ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 កូនកុំទៅកូនកុំទៅកូនល្អណាស់កូនមិនអាចទៅបានទេព្រោះលឺនិយាយមិញមកទៅសុទ្ធតែមកពង្រើឪស្ដាប់មើលទៅល្អអាទាំងអស់អីវាបានកូនល្អប៉ុណ្ណឹងហើយកូនទៅចោលឪពុកមិនកើតអត់កើតទេកូនកុំទៅកូនកុំទៅមិនបានទេពូជខ្ញុំពូជធ្វើបុណ្យពូជខ្ញុំពូជធ្វើទានពូជស្ដាប់ធម៌ឲ្យខ្ញុំមកនៅជាមួយតកូលមិនចេះធ្វើបុណ្យមិនចេះធ្វើទានខ្ញុំមិននៅទេខ្ញុំទៅនៅជាមួយឪខ្ញុំវិញចេះធ្វើបុណ្យហេកូនកុំទៅកូននៅនឹងឯងកូនចង់ធ្វើបុណ្យណាកូនធ្វើចុះកូនធ្វើចុះកូនកូនចង់ធ្វើទានកូនធ្វើចុះមែនណាមែនកូនធ្វើចុះឲ្យតកូននៅនឹងកូនធ្វើចុះលើតថាប៉ុណ្ណឹងវិសាខាទៅវត្តនិមន្តលោកឲ្យទាំងអស់មានប្រមាណនិមន្តមកផ្ទះ និយាយពីអាពុកសំបីតែមួយអង្គមិនដែលប្រគេនផងស្រាប់តែមុនមកឡើងក្រហមផ្អឹសពេញដីផ្ទះហើយអញអាលីហើយទ្រព្យសម្បត្តិលែងសល់ហើយពេលនេះកូនអញលែងមកម៉ូតហ្នឹងឥឡូវអញបកែកក៏មិនកើតជ្រុលខ្លួនថាដែរហើយហើយបើអញ្ចឹងជ្រុលខ្លួនថាហើយកូនធ្វើទៅបើអញមិនខ្ចីទៅមើលលោកអស់ហ្នឹងទេអញចូលក្នុងផ្ទះបាំងវាងនៅចិត្តបាត់ទ្វាបិទប្អួចចូលទៅពួនហើយព្រះមកដែរព្រះអង្គសំដែងធម៌មនុស្សមកកក្រឹកគេស្ដាប់ធម៌ថ្វាយទៀនហ្នឹងណាគេស្ដាប់ធម៌អូយឲ្យកក្រឹកញោមហើយដល់ពេលគេថ្វាយទៀនគេស្ដាប់ធម៌ទៅឪពុកហ្នឹងមិនហ៊ានចេញមកមើលប៉ុន្តែវាលឺសំឡេងធម៌ចូលទៅជាចេះតែលឺល្វើយល្វើយទៅទៅស្ដាប់យូរយល់នៅតែប្រហែលឆ្នាំទៀតស្លាប់ហើយទ្រព្យសម្បត្តិរបស់របរយើងមានបន្តិចទៀតវាទៅម្ចាស់ថ្មីអាទាំងអស់ឥឡូវហ្នឹងជៀនយើងខ្សែកយើងខ្សែដៃយើងនាឡិកាយើងមាសយើងញោមចាំមើលតែ100ឆ្នាំទៀតខ្សែកយើងទៅតោងកអ្នកផ្សេងជៀនយើងទៅនៅដៃអ្នកផ្សេងនាឡិកាយើងកវលយើងទៅនៅតិចអ្នកផ្សេងទាំងអស់អញ្ចឹងតិចទៀតទៅជារបស់គេអស់ខ្លួនយើងទៅជាដីទឹកភ្លើងខ្យល់អាចារ្យភ្លុកដុតឯងខ្ទេចនៅសល់តែឆ្អឹងមកកញ្ចប់គិតទៅសពមើលទៅអញនៅតែប្រហែលឆ្នាំទៀតស្លាប់ហើយទ្រព្យសម្បត្តិយកទៅមិនបានកើតជាមនុស្សដោយសារមានបុណ្យតែអត់បុណ្យអត់បានកើតជាមនុស្សហើយដូចកាន់តែចូលទៅជាវ៉ៃខាត់មកចិត្តតិចខាត់មកចិត្តទៅស្ដាប់ចូលទៅចូលទៅហើយដោយសារបុណ្យកើតជាមនុស្សហើយជាសេដ្ឋីទៀតហើយបើអត់បុណ្យកុំថាឡើយមនុស្សតែមនុស្សមិនបានកើតផងកុំថាឡើយសេដ្ឋីបើអញ្ចឹងស្ដាប់យូរយូរជ្រះថ្លាមែនទែនអញទោះបីរិះធម្មកំណាញ់ហួសគេវាគ្មានមានជាងគេហើយមិនដែលធ្វើបុណ្យអ្នកដែលគេធ្វើបុណ្យក៏គេមិនដែលក្រគេស្រឡាញ់រាប់អានគេរស់នៅដោយសុភមង្គលគិតចុះគិតឡើងទៅអញខុសតាអញអត់បានធ្វើបុណ្យធ្វើទានតែអញស្លាប់ទៅទៅនរកប្រែតចោលទ្រព្យទាំងអស់ស្រាប់តែជ្រះថ្លាមែនទែនទ្រាំលែងបានបើកវាំងននខ្វោកអើតកមកដែរអើតកមកអង្គលមកចិត្តព្រះថ្វាយអង្គមមកព្រះអង្គឲ្យព្រះអង្គខ្ញុំព្រះអង្គសុំថ្វាយខ្លួនជាឧបាសកអង្គគេដែរយល់ហើយយល់ធម៌ហើយស្រាប់តែងាកមកវិសាខាហៅវិសាខាថាម៉ែហីមិញកូនសោះហៅម៉ែម៉ែហើយមិនបានហៅម៉ែថាដូចម៉ែអញ្ចឹងមកបំភ្លឺនេះបើកុំតែមានកូននឹងមួយអត់ដឹងអីសោះណាបានកូននឹងមកបំភ្លឺកូននឹងជាម៉ែហើយកូនភាសាថាម៉ែទៅមកញោមបានថាវិសាខាជោគជ័យទៀតណាដឹកនាំមកក្រុមគ្រួសារចេះធ្វើបន់ធ្វើទានទៀតណាហើយនាងតែងតែនាំគ្នាទៅស្ដាប់ធម៌ជ្រះថ្លាជួនកាលប្រគេនចង្ហាន់នៅឯវត្តជួនកាលប្រគេនចង្ហាន់នៅឯផ្ទះស្រាប់តែជ្រះថ្លាលើកក្រោយនេះប្រគេនចង្ហាន់ក្រឹកក្រែងនិមន្តលោកមកប្រគេនចង្ហាន់នៅឯវត្តឯផ្ទះទាំងអស់អង្គដល់ទៅពេលព្រឹកឡើងត្រូវមកទទួលចង្ហាន់មេឃភ្លៀងហ្មងភ្លៀងមកក៏ក្រឹកហើយចឹងទៅនាងកំពុងអាដាមស្លប្រើទាសាច់ឲ្យទៅនិមន្តលោកភិក្ខុសង្ឃឃើញថាអ្នកគ្នាយើងភ្លៀងនេះភ្លៀងមិនងាយរាំងទេហើយតែរាំងទៅក៏លែងមានភ្លៀងទៀតដែរបើចឹងងូតទឹកឲ្យហើយនាំគ្នាស្រង់ទឹកឲ្យលោកក្រស្បង់ចពោក្រកណាត់មិនដូចឥឡូវអីញោមលោកដោះចេញខ្ទេចទាំងអស់ស្រង់ទឹកស្រង់ស៊ីវិលទាំងអស់ស្រង់ទឹកស៊ីវិលហ្មងញោមហើយដល់ទៅពេលនាងទាស័យចូលទៅអត់ឃើញមានលោកមួយអង្គសិតពួកអាចែលអាចែលគឺអ្នកបួសអត់ខោអាវជំនាន់នោះគេកំពុងតែផ្សព្វផ្សាយទៅដើមបរិស័ទដែរនាងនោះឃើញអាចែលរត់មកវិញប្រាប់វិសាខាវត្តយើងលែងមានលោកហើយអាចែលទៅដើមយកបានអស់ហើយសិតអាចែលពេញវត្តវិសាខាថាវាមិនដែលអាចែលមានតែលោកស្រង់ទឹកអញ្ចឹងអញ្ចឹងអញ្ចឹងមកហើយទៅមួយជើងទៀតសាក់មើលទៅមួយជើងទៀតលោកស្រង់ទឹកឲ្យលោកលងាអត់សូវសបោកសែងសបោភួយលោកចូលក្នុងបន្ទប់បិទឲ្យហប់ហប់កុំឲ្យលងារត់លោកអត់មានឃើញមួយអង្គសោះរត់មកវិញវិសាខាបាត់លោកអស់អត់លេងឲ្យមានលោកមួយវិសាខាកាន់តែគិតគាត់ជាលោកចូលបន្ទប់ឲ្យទៅមួយជើងទៀតឡើង3ដងប៉ុន្តែលើកនេះព្រះអង្គចេញមកហៅភិក្ខុសង្ឃតោះយើងដល់ម៉ោងទៅឆាន់ចង្ហាន់ផ្ទះនាងវិសាខាហើយក៏នាំគ្នាមកឆាន់ឆាន់ទទួលទានហើយវិសាខាអង្គុយដូចអត់សុខសោះចិត្តចិត្តតែគិតចុះគិតឡើងហើយចុះបើភិក្ខុសង្ឃស្រង់ទឹកប្របាក់មើលអញ្ចឹងហើយបើភិក្ខុណីស្រង់ទឹកប្របាក់មើលមិនទៅណោះភិក្ខុណីគឺភិក្ខុស្រីណោះហើយសាមណេរីអីស្រង់ទឹកប្របាក់មើលល្មិចទៅភិក្ខុសង្ឃជំនាន់មុនស្រង់ទឹកអញ្ចឹងដែរញោមទឹកតាពាំងទឹកបឹងអីលោកចុះផ្លោកទៅស្រង់ទឹកស្បង់ជីពរនៅលើគោកអាទាំងអស់ហើយលោកនៅក្នុងទឹកហើយលោកតែមានតាណាមកដើរហៅមកដូចគុណមុនទៅវត្តវិញកណាដើរជាមួយផងស្បត់បិទតឡើងញោមឯងដើរទៅបន្តិចសិនចាំអាត្មាទៅតាមក្រោយតនឥឡូវហេខ្ញុំកណាមិនតន់ទៅចាំដូចគុណមកចាំទៅជាមួយគ្នាអត់ទេញោមដើរបន្តិចសិនទៅអើកមកផ្លឹមផ្លឹមថាទៅអញ្ចឹងហើយឡើងអាម៉េចបើស្បង់នៅលើគោកហ្នឹងតោះឡើយគេដើរផុតសិនបានលោកឡើងបានវិសាខាអង្គុយគិតចុះបើស្រីស្រីភិក្ខុនៃស្រង់ទឹកមិនកើតទេបើអញ្ចឹងបបាក់ចូលមកចិត្តថ្វាយអង្គមព្រះអង្គហ្មងថ្វាយអង្គមជ្រះថ្លាព្រះអង្គឲ្យខ្ញុំព្រះអង្គសូមពរព្រះពុទ្ធថាវិសាខាតថាគតគ្មានពរទេគ្មានពរឲ្យទេអេសុំតែពរល្អល្អទេឥឡូវសុំអីនិយាយមកនាងសុំប្រគេនពរ8ប្រការទី1អកន្តកៈភ័ត្រលោកទើបមកដល់មិនបាច់ឲ្យលោករយចង្ហាន់ទេសុំដាំចង្ហាន់ប្រគេនលោកកុំឲ្យពិបាករយចង្ហាន់ទី2កមិកភ័ត្របើលោកត្រូវចេញដំណើរឆ្ងាយទៅពីព្រលឹមទៅពីអីមិនបាច់ឲ្យលោកបិណ្ឌបាតទេចាំខ្ញុំព្រះអង្គដាំចង្ហាន់វិចប្រគេនលោកឲ្យទៅឆាន់ហ្មង ហើយមួយទៀតលោកតាចាស់ចាស់ឈឺលោកឈឺអាពាតលោកទៅបិណ្ឌអត់កើតទេខ្ញុំព្រះអង្គធានាប្រគេនចង្ហាន់លោកឈឺនិងប្រគេនថ្នាំលោកទៀតហើយមួយទៀតលោកអ្នកទ្រាំជំងឺបើលោកទៅបិណ្ឌបាតចោលជំងឺមិនបាច់ឲ្យលោកទៅបិណ្ឌទេចាំខ្ញុំកណាប្រគេនចង្ហាន់លោកទ្រាំជំងឺនឹងទៀតហើយលោកតាចាស់ចាស់ឆាន់អីរឹងមិនកើតខ្ញុំព្រះអង្គធានាប្រគេនបបរដល់លោកជានិច្ចធ្វើបបររាល់ថ្ងៃប្រគេនទៀតហើយសុំប្រគេនក្រាលអាសនៈដល់ភិក្ខុសង្ឃទាំងចាស់ទាំងថ្មីដែលមកត្រូវការអាសនៈត្រូវការកន្ទេលខ្នើយអីខ្ញុំព្រះអង្គធានាទាំងអស់ហើយសុំប្រគេនសពុតសម្រាប់ងូតទឹកដល់ភិក្ខុផងដល់ភិក្ខុនៃផងហើយដល់ពេលស្ដាប់មើលពរទាំង8ប្រការគឺបច្ច័យ4ទំនុកបំរុងប្រសងទាំងអស់ពុទ្ធអនុញ្ញាតបានវិសាខាបានពរពីព្រះអង្គឲ្យនាំគ្នាទំនុកបំរុងបច្ច័យ4គេជ្រះថ្លាណាស់លេងទំនុកបំរុងបច្ច័យ4 3ខែពេញហ្មង3ខែពេញក្នុងអដូវវសាលោកទៅណាមិនកើតអីមិនកើតបវរណាបច្ច័យ4លោកធ្វើចង្ហាន់លោកពេញ3ខែមិនបែរឲ្យលោកទៅបិណ្ឌនាំពិបាកដែរបវរណាប្រគេនណាមានលោកនៅតាមវត្តជំនាន់នោះគេវិសាខាដឹកនាំបវរណាបច្ច័យ4ប្រគេនចង្ហាន់ពេញពេញស្រាប់តែមានលោកមកក្រុមចាំភាសានៅព្រៃភ្នំរៀងឆ្ងាយញោមហើយដល់តែចឹងទៅលោកមេឃភ្លៀងខ្លាំងលិចផ្លូវពពុពភក់លបាប់អីសពបែបយ៉ាងទៅអត់មានផ្លូវអត់មានអីត្រូវទៅបិណ្ឌទៅលោកអត់ចង្ហាន់ខ្លះដាច់ចង្ហាន់ខ្លះ3 4អង្គនឹងភ្នំស្រាប់តែជួបអ្នករអស់រវគេដើរមកឃើញវត្តឃើញភ្នំគេចូលទៅឃើញលោកតាស្គមស្គមនៅស្បែកទៅ10ឆ្អឹងហើយគេសួរថាដេគុណមិនក៏ស្គមម្លេះដេគុណកើតរោគអីកើតរោគអីញោមមិនមើលវត្តនៅឆ្ងាយពីផ្ទះអ្នកស្រុកមេឃភ្លៀងលិចផ្លូវភ្លៀងអលឹមរត់ទៅបិណ្ឌបានអត់កើតថ្ងៃខ្លះបានចង្ហាន់ឆាន់ថ្ងៃខ្លះអត់ចង្ហាន់ទាំងអស់អង្គនឹងរស់នៅតែដាប់ទៅដួអត់ចង្ហាន់យើងមិនហ៊ានរត់ចោលខ្លាចដាច់វសានៅក្នុងនឹងបើអញ្ចឹងទេអត់កើតទេលោកខ្វះចង្ហាន់ត្រឡប់មកដល់ផ្ទះក៏ប្រាប់បងប្អូនអើយប្រជាជនលោកនៅឯវត្តនោះក្រចង្ហាន់ណានាំនេះរៃអង្គាសគ្នានាំនេះទំនុកបំរុងទៅបានគេកើតជាចង្ហាន់មួយហៅថាចង្ហាន់ត្រៀមក្រៅបាតគេហៅថាបត្តពរៈគឺចង្ហាន់ឧបណែទុកឧបត្ថម្ភពេលដែលលោកបិណ្ឌបាតមិនបានមានចង្ហាន់ក្រៀមអាពាក្យនឹងហើយคล้ายទៅជាបត្តពរៈហ្នឹងគឺយើងហៅថាបាយបាត់ត្បោបត្តពរៈបត្តពរៈហ្នឹងបាយសម្រាប់បំពេញបាតគឺបាយសគួរក្រៅកាលណាលោកបិណ្ឌមិនបានមានចង្ហាន់ហ្នឹងវាកើតប្រវត្តិបាយបាត់ត្បោបាយបាត់ត្បោហ្នឹងគឺបាយចង្ហាន់សម្រាប់ឧបត្ថម្ភហ្នឹងអញ្ចឹងក្នុងសម័យកាលនោះ3ខែទំនុកបំរុងបច្ច័យ4នឹងពេញពេញរហូតញោមហើយស្រាប់តែដល់សម័យក្រោយមកទៀតប្រជាជនកើតគ្រោះទុរភិក្សកើតគ្រោះទុរភិក្សពេលនោះព្រះអង្គគង់នៅវត្តវេលវ័ននៅក្រុងរាជក្រឹសតេនខោបណៈសមយេនៈសម័យនោះឯងព្រះអង្គគង់នៅវេលវ័នព្រៃឫស្សីស្រាប់តែគ្រោះទុរភិក្សបានកើតមានហើយនៅក្នុងកពីបត្រៃបីដកភាគ10កពីចលវៈបាននិទានថាប្រជាជនកើតគ្រោះទុរភិក្សរាំងភ្លៀងផងទឹកជំនន់ផងធ្វើស្រែអត់បានអញ្ចឹងការទំនុកបំរុងបច្ច័យ4 3ខែហ្នឹងអត់គ្រប់ទេអាទំនុកបំរុងបច្ច័យ4 3ខែហ្នឹងមិនគ្រប់នឹងហើយបានជាវាកើតប្រជាជននឹងលូរតំពីរឿងអត់មានអីឧបត្ថម្ភប្រសង់បានជ្រាបតំណែងហ្នឹងភិក្ខុសង្ឃយករឿងហ្នឹងទៅទូលព្រះប្រជាជនចង់ប្រគេនលែង3ខែចង់ប្រគេននិមន្តនភ័ព្វបតិកភ័ព្វសាលាកភ័ព្វឧបោសថកភ័ព្វអីចឹងមកចង់ប្រគេនតាមមានតាមបានថ្ងៃណាមានធ្វើទៅថ្ងៃខ្លះប្រគេនតែថ្ងៃឧបោសថទៅថ្ងៃណាថ្ងៃខ្លះប្រគេនតែខាងរនោចបកភ័ព្វហ្នឹងប្រគេនខាងរនោចអត់ខ្នាតប្រគេនខ្នាតអត់រនោចចង់ប្រគេនតែមានឲ្យមានពេលមានវេនមានពេលវេលាហើយនឹងធ្វើសាលាកភ័ព្វប្រគេនម្ដងម្កាលចាប់ស្លាកទៅពីព្រោះមិនអាចទំនុកបំរុងទាំងអស់អង្គបានទេប្រជាជនខ្សត់ខ្សោយហើយបានព្រះអង្គប្រជុំភិក្ខុសង្ឃអនុជានាមិភិក្ខវេហើយនិមន្តនភ័ព្វតាំងសង្ឃភ័ព្វតាំងឧទេសភ័ព្វតាំងសាលាកភ័ព្វតាំងបក្ខិកាំងអីចឹងមកបានព្រះអង្គអនុញ្ញាតភិក្ខុសង្ឃអនុញ្ញាតឲ្យទទួលសាលាកភ័ព្វនិមន្តនភ័ព្វបក្ខិកភ័ព្វចាប់ដើមមានតាំងពីពេលនឹងមកចាប់ដើមមានសាលាកភ័ព្វសាលាកភ័ព្វនឹងឧបមាដូចលោកដល់100អង្គចង្ហាន់យកមកតែ10កញ្ចប់ឧបមាជំនាន់នោះអញ្ចឹងហើយបើលោកចង្ហាន់តែ10កញ្ចប់ប្រគេនទាំង100ឆាន់មិនគ្រាន់អញ្ចឹងចាប់ស្លាកទៅអស់10អង្គហ្នឹងបានអង្គណាអង្គនោះហ่าឧបមាថាសាដកយកមកតែ20ឲ្យលោកដល់100ប្រគេនមិនគ្រប់ទេបើអញ្ចឹងចាប់ស្លាកបានអង្គណាអង្គនោះហើយអង្គណាបាននោះមកពីអង្គនោះចម្រើនអាចៈនមស្ការថ្វាយអង្គមព្រះល្ងាចមានបុណ្យអង្គនោះបានណាបើអង្គណាខ្ជិលរៀនធម៌ខ្ជិលបោះសម្រាមអីប្រហែលជាចាប់មិនចំទេបើអញ្ចឹងទៅចាប់ចំតែអង្គណាដែលប្រឹងប្រែងសាសនាយើងមើលមិនឃើញទេប៉ុន្តែយើងផ្សងអញ្ចឹងណាអង្គណាដែលខំបោះសម្អាតខំសិក្សារៀនសូត្រនឹងបានអង្គហ្នឹងអញ្ចឹងបានវាកើតជាបុណ្យកើតជាសាលាកភ័តហ្នឹងពីពេលហ្នឹងមក ហើយនៅស្រុកខ្លះទៀតពេលដែលឧបត្ថម្ភនឹង3ខែមិនបានក៏បន្ថយបន្ថយមកនៅត្រឹមតែកន្លះខែទេគឺពីថ្ងៃ1រោចខែភទ្របទដល់ថ្ងៃ15កើតខែភទ្របទដែលយើងហៅថាបុណ្យភ្ជុំបិណ្ឌនឹងឯងអញ្ចឹងប្រវត្តិនឹងវាចេញពីឧបត្ថម្ភនឹងមកកើតបុណ្យភ្ជុំបិណ្ឌនឹងក៏ត្រឹមរឿងនឹងវិសាខាហ្នឹងដែរញោមមើលឃើញណាឧបត្ថម្ភ3ខែមិនបានបន្ថយមកនៅត្រឹមកន្លះខែគឺយើងធ្វើបុណ្យដាក់បិណ្ឌគ្រប់វត្តហ្នឹងយកលំនាំតាមហ្នឹងហើយសាលាកផាត់ហ្នឹងក៏តាមវិសាខាដែរឥឡូវយើងបានធ្វើសាលាកផាត់ហើយនេះហើយត្រឹមត្រូវតាមទានរបស់នាងដឹកនាំធ្វើហ្នឹងណាញោមណាហើយពិសេសនាងបានផ្ដាំពាក្យមួយម៉ាត់ដែលអាត្មាលើកឡើងដំបូងកុំភ្លេចពាក្យនាងវិសាខាថាហូបតកេចាស់អត់បានកសាងកេថ្មីណាញោមអញ្ចឹងមានន័យថាយើងរស់រៀនមានជីវិតមកសពថ្ងៃដោយសារបុណ្យចាស់ដែរហើយបើយើងមិនបានធ្វើបុណ្យថ្មីទៀតទេតើអស់ពូជប៉ុណ្ណេះទៅលែងបានមកជាមនុស្សលែងបានសោយបុណ្យទៀតហើយអញ្ចឹងបានវាកើតជាបុណ្យសាលាកផតវាកើតទៅជាសង្ឃទាននិមន្តផតគេនិមន្តមិនអាចគ្រប់អង្គបាននិយាយពីប្រសងហ្នឹងអញ្ចឹងដែរដោយលៀបរបស់លោកដែរញោមលោកអង្គខ្លះគេសបោលៀបកុំចំណែនលោកដែលសបោលៀបទី1ពីជាតិមុនមកលោកធ្វើបន់ច្រើនទី2ជាតិនឹងលោកអាសាគេមិនឃើញក៏ដោយលោកអាសាលោកបោះសម្រាមជូតកលែងព្រះនមស្ការថ្វាយអង្គមព្រឹកងាយប្រឹងរៀនធម៌លោកអង្គនឹងសបោលៀបហើយទេវតានៅជុំវិញនឹងមើលឃើញទាំងអស់ទេវតានឹងដឹងជួយលោកនឹងសបោលៀបហើយដល់សបោជាងគេលោកអ្នកខ្ជិលជាងគេធម៌ក៏មិនរៀនសម្រាមវត្តក៏មិនដែលបោះធ្វើកម្មដែលធ្វើលោកនឹងប្រកែកចំណែនគេទៀតអាខ្ជិលមិនដែលធ្វើអីសម្បីតែធម៌សោតក៏មិនដែលនមស្ការក៏មិនដែលរៀននោះចំណែនគេទៀតហើយដល់ចំណែនគេដល់ពេលទៅចាប់ស្លាកទៅផ្សងអីអត់ដែលចំអាល្អងគេទេរួចតាំងខឹងគេចំណែនគេមកពីឯងវាខ្វះបនចឹងបានគេនិយាយពីតេមយៈនិងភូមិចកៈពីរអង្គហ្នឹងញោមឲ្យថ្ងៃណាក៏បាយចុងក៏នឹងទឹកជ្រក់ដែរហើយលោកគេមកវត្តបើគេចាប់ស្លាកបានចង្ហាន់ល្អល្អបានសពុតសាដកបានស្បង់ជីពប្រើមិនខ្វះឲ្យតែពីរអង្គនឹងចាប់ចំតែបាយចុងក៏នឹងទឹកជ្រក់រហូតហើយធ្វើម៉េចលោកប្រចំតែអញ្ចឹងហើយវេនអញ្ចឹងដែរគេចាត់សូត្រមន្តបន់គេដាក់តាមលំដាប់លំដោយលំដាប់អង្គផ្សេងផ្សេងបានទៅផ្ទះសេដ្ឋីផ្ទះអុកញ៉ាផ្ទះឯកឧត្តមផ្ទះលោកជំទាវផ្ទះកហបតីកដុំពីរដល់តែដល់វេនភូមិចកៈហ្នឹងទៅចំអ្នកក្រអត់មានអីទេមានតែបាយចង់ក៏នឹងទឹកជ្រក់ចំអញ្ចឹងតែរហូតហើយចាប់តាមវេនមកក៏ចំអញ្ចឹងស្រាប់តែថ្ងៃមួយញោមមកចំមហាសេដ្ឋីគេនិមន្តទៅបន់ហើយដល់ពេលដល់វេនលោកពីរអង្គហ្នឹងត្រូវទៅផ្ទះមហាសេដ្ឋីដល់វេនហ៎អញមិនដែលប្រទះទេថ្ងៃនេះបានផ្ទះមហាសេដ្ឋីឲ្យឆាន់ឯណាណីហ្មងជូតបាតលាងបាតទុកឲ្យហើយតាំងពីល្ងាចព្រឹកព្រៀងកុំឲ្យព្រឹកឡើងតេងតាងយប់នេះសឹងដល់ថាមិនលក់ងាកមើលជពងងាកមើលបាតកុំឲ្យខ្វះអីបានម្ដងហើយបានមហាសេដ្ឋីដោយសារដល់វេនស្រាប់តែព្រឹកឡើងមកដល់ផ្ទះមហាសេដ្ឋីចែកដល់សេដ្ឋីអត់នៅថ្ងៃហ្នឹងស្រាប់នៅប្រើអ្នកបំរើថាឲ្យទទួលលោកជំនួសឲ្យផងអាហ្នឹងរវល់អត់បាននៅអ្នកបំរើនោះរៀងខ្ជីខ្ជាងមើលទៅអត់បានទិញម្ហូបអីដាំស្លទេមានតែបាយចុងកនៅសល់ហ្នឹងឲ្យទឹកជ្រក់នោះប្រគេនលោកឆាន់មកពេលសិនណាដដែលទៀតណាឯងថាកិច្ចចុះកិច្ចឡើងមកចំបាយចុងកនឹងទឹកជ្រក់ដដែលទៀតបានថាហ្នឹងហើយឯងវាខ្វះអាចជាចាស់ចាស់ថាអាចជាអត់ឡើងណាចឹងបានគេចាប់ស្លាកហ្នឹងវាយុត្តិធម៌ត្រង់តែហ្នឹងបើថាណាធ្វើល្អបានល្អហើយប៉ុន្តែទោះបីជាយ៉ាងណាញោមក៏ចឹងដែរបានបុណ្យដែរបាននិស័យល្អជួយទ្រទ្រង់សាសនាបុណ្យកុសលនឹងជួយញោមមកជួបតែសុខចម្រើនឥឡូវហ្នឹងណាវិសាខាណានៅឯឋាននឹមមានរតីអត់ទាន់បានមួយខែទេហើយអនាថាបណ្ឌកសិទ្ធិនៅដល់សិទ្ធអត់ទាន់បានមួយខែទេញោមខំធ្វើតាមលំនាំនាងវិសាខាហ្នឹងចាំមើលតែស្លាប់ទៅកើតនៅក្នុងឋានសួគ៌ហ្នឹងជួបវិសាខាហើយទៅជួបគ្នានោះគេនៅនោះអត់ទាន់បានមួយខែទៅជំរាបសួរណាអូលោកយាយវិសាខាខ្ញុំជំរាបសួរនោះលោកអីក្រមមកនិយាយដើមលោកយាយរហូតទេសនាលោកណាលោកគ្រូវត្តបន្ទុំនោះនិយាយដើមនិយាយរហូតតែរាយការណ៍ដែរទៅប្រាប់ថាអាត្មានិយាយដើមហើយទៅហើយលោកយាយវិសាខាឬលោកតសើថាលោកយាយស្ដាប់ធម៌ពីព្រះមកបានសម្រេចអីឥឡូវខ្ញុំមកសែបគប់រាប់អានជាមួយជាញាតិហើយមកសម្ដែងធម៌ឲ្យខ្ញុំផងយើងបានញាតិជាមួយវិសាខាដែរណាញោមណាគេនៅចាំយើងអត់ទាន់បានមួយខែទេមកក៏នឹងទៅជួបគ្នាក្នុងហើយបើញោមចោះត្រឡប់មកវិញក៏មិនទៅនរកក៏មិនទៅប្រែតមិនទៅដេរឆានអសូរកាយអបាយ4ដែរមកកើតជាមនុស្សមកកើតជាទេវតាមានបញ្ញាភ្លឺថ្លារហូតហើយជាពិសេសបើព្រះសិអាមេត្រីត្រាស់ដឹងឡើងមុខតែយើងតន់ព្រះសិអាមេត្រីជាមួយគ្នាហើយព្រោះយើងជាអ្នកមានសទ្ធាព្រះអង្គនឹងអនុគ្រោះអ្នកមានសទ្ធាមុនគេយើងនឹងបានជួបព្រះសិអាមេត្រីម្លោះហើយវិសាខាក្តីអនាថបណ្ឌកសិទ្ធិដែលសិទ្ធិដតីដតីក្តីដែលកើតមកមានបានមានទ្រព្យសម្បត្តិមិនខ្វះមកពីគេធ្វើបុណ្យសន្តានដូចញោមអញ្ចឹងឥឡូវញោមធ្វើតាមគេតទៅមុខក៏ញោមមិនក្រដែរណាញោមអ្នករិះធម្មជាងគេសោះមិនដែលឃើញមានលើសគេទេឃើញតែឆ្លោះគ្នាឃើញតែយំយែកទីបំផុតស្លាប់ចោលទៅវិញទៅទេឯអ្នកឃើញតែដើរធ្វើបុណ្យដើរធ្វើទានក៏មិនដែលឃើញក្រដែរ ឃើញតែជីវិតគ្រួសារគេរស់នៅដោយសុខស្រួលរហូតឈ្មោះគេនៅឯពហិមាននៅឯកុដមាននៅឯសាលាមានហើយឯងអ្នកខ្លះមានជាងគេមែនប៉ុន្តែរកឈ្មោះអីគេគ្មានមកគ្រាប់ទេពហិក៏គ្មានសាលាក៏គ្មានស្លាប់ទៅបាត់ឈ្មោះពីផែនដីឯយើងអ្នកកសាងអ្នកធ្វើបុណ្យនេះស្លាប់ទៅមែននៅឈ្មោះកូនចៅមកវត្តចង្អុលនេះឈ្មោះយាយយើងនេះឈ្មោះម៉ែយើងគេណាកសាងអញ្ចឹងឲ្យមានប្រយោជន៍សម្រាប់មនុស្សជាតិជាគំរូដ៏ល្អជាបរិស័ទដ៏ល្អទេវតានឹងថែអាសាញោមញាតនឹងខ្លាយជាកូនចៅព្រះអនាគតទៅនឹងតនព្រះសិអាមេត្រីណាញោមណាហើយម្យ៉ាងយើងបានធ្វើបុណ្យនឹងក៏ឧទ្ទិសជូនមេត្តាបិតាយើងដែរដូនតាមកកងចិត្តចែសោហៀទាអ៊ីពេកៅកងសោអែនអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទុច្ចទួតតាលាយលារបស់យើងស្លាប់ទៅមិនដឹងនៅទីណាថ្ងៃនេះយើងបានមកធ្វើបុណ្យសូមឧទ្ទិសផលបុណ្យនោះឲ្យបានដល់ដូនតាមកកងរបស់យើងសូមទេវតាអនុមោទនាបុណ្យឲ្យនាំតំណែងទៅប្រាប់ដូនតាមកងយើងផងសូមទេវតាអនុមោទនាបុណ្យឲ្យជួយថែអាសាការពារញោមទាំងអស់គ្នាប្រគុណម្ចាស់ទាំងអស់អង្គឲ្យបានសេចក្តីសុខបជនវែងសុខភាពល្អញោមញាតរត់ទទួលទានចេះតែមានចេះតែបានកើតកាលវេលគុំតិចតិជុំធ្វើដំណើរទីចិត្តទីឆ្ងាយកុំឲ្យមានឧបសគ្គគ្រោះថ្នាក់ចរាចរណ៍កុំឲ្យមានមាកុំឲ្យមានសត្រូវកុំឲ្យមានគេចំណែននិនទាឈ្នេះនេះគំនុំគុំគុណព្យាបាត់បៀតបៀនចាក់ចុចអុចអាលបណ្ដាដុតពលរលពុតចាក់ដាតចត់ប្រកួតប្រកាន់មូលប្រកាច់មើងងាយច្មក់លក់លើឌឺដងឌៀមដាមផ្ទុយតបចាញ់ចាឡើយទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគគេតម្លើងស័កជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបតែមនុស្សល្អជួបតែសពបរោះពីព្រោះយើងបានកសាងបុណ្យជាមួយគ្នាសុទ្ធតែជាញាតិគ្នាពីអតីតមកឥឡូវយើងធ្វើបុណ្យជាមួយគ្នាទៀតហើយអញ្ចឹងបើគេកើតជាមនុស្សយើងក៏ជាមនុស្សបើគេកើតជាទេវតាយើងក៏ជាទេវតាកុំឲ្យជើងបុណ្យកតុយមួយបែកផ្លូវគេតែឯងអីណាញោមណាអញ្ចឹងឲ្យចាប់ពីពេលនេះតទៅមុខដើរតាមផ្លូវព្រះដើរតាមឆ្នាំព្រះជាគុលបាតទាំងអស់គ្នាកុំឲ្យវែងផ្លូវច្រឡំទៅនរកប្រែតដេរឆានអសុរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វងថ្លង់កពីកាយពីរាឬក៏សត្វដេរឆានឡើយកើតជាមនុស្សទេវតាជួបពុទ្ធអង្គណាឬក៏ព្រះសិអាមេត្រីត្រាស់ដឹងឡើងយើងនឹងបានសម្រេចធម៌ជាន់ខ្ពស់ទាំងអស់គ្នាអ្នកមកចូលចាប់មគ្គផលជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លៀងច័ន្ទលៀងឆ្នាំងលៀងប៉ាន់លៀងពេញអ្នកជួយចិត្តបន្លែផ្លែឈើជួយដាំជួយស្លជួយស្លឹកបងប្រហុកអំបិលប៊ីចេងអ្នកដែលជួយខ្វល់ខ្វាយតាំងតែពីរៀបឈៀបចំទៀនធូបបាយសីបរិយមលូស្លាអាសនៈក្រាលស្វាយព្រះអង្គកសាងកត់កសាងសាលាព្រមទាំងអ្នកជួយថតរូបថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសសន្តិសុខសន្តាប់ធ្នាប់អ្នកជួយមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់អ្នកបានមកចូលរួមក្តីមិនបានមកក្តីផ្ញើបច្ច័យលុយកាក់តាមគេក្តីក៏សូមឲ្យទេវតាជួយថែអាសាអ្នកទាំងអស់គ្នានឹងរស់នៅឲ្យបានយូរឲ្យបានសេចក្តីសុខឲ្យបានសេចក្តីចម្រើនរត់ទទួលទានមានបានមានសតិមានបញ្ញាភ្លឺថ្លារួចចាក់ទុកទាំងឡាយទាំងពួងញោមញាតមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាខ្សឹបខ្សៀក្នុងចិត្តគិតធ្វើមាត់អិចអុចដែលអាត្មាស្ដាប់មិនឮទេនោះសូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដោយគោលបំណងការសម្ដែងសន្មតចប់អេវ៉ាំង សាធុសាធុសា នន្តយៈឧបាសកជ្រះថ្លាធ្វើធ្វើបុណ្យគេនចង្ហាន់ប្រសង់ហើយជ្រះថ្លាកសាងសាលាថ្វាយព្រះអង្គនៅក្នុងព្រៃឥសីបតនមិគទាយវ័ននិយាយនន្តយៈឧបាសកហ្នឹងគាត់មានប្រពន្ធគាត់មុខមិនដែលរីកជាមួយបុណ្យទេបើប្តីនិមន្តលោកទៅឆាន់នៃផ្ទះលោកឆាន់មិនសូវឆ្ងាញ់ទេមុខប្រពន្ធអត់ស្រស់ប្តីបបួលឲ្យធ្វើបុណ្យមិនធ្វើធ្វើសិលមិនធ្វើឲ្យទៅយកលោកមកឆាន់មុខមិនរីកធ្វើបុណ្យញយញយឆ្លោះគ្នាលែងគ្នាចាស់ចាស់សម្រួលឲ្យបានគ្នាវិញទៅក៏បានគ្នាមកវិញថាគាត់នៅធ្វើបុណ្យកុំឆ្លោះគ្នាអីលែងគ្នាបានគ្នាហើយប្តីនាំឲ្យប្រពន្ធធ្វើបុណ្យប្រពន្ធនៅតែមិនធ្វើមិនធ្វើសិលមិនធ្វើបុណ្យឥឡូវប្តីកសាងសាលាថ្វាយព្រះអង្គរួចមិនយូរប្រមាណប្តីហ្នឹងក៏ស្លាប់ទៅទៅកើតក្នុងឋានសួគ៌ឯណោះមានស្រីទេពអប្សរបវរកញ្ញាហែហោមអមច្រើនណាស់ប្រពន្ធនេះឡើងចើងតែហ្មងលោកធ្លាប់ចេញចូលផ្ទះនឹងប្រមាណអង្គស្ដីឲ្យទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅឈប់មកមានអាណាដាក់បាយឲ្យទៀតទេមានអាណាគោរពលោកអីទៀតទេឈប់មកឈប់អីលែងហ៎លោកលែងហ៊ានទៅទាំងអស់អាសាលានោះធ្វើថ្វាយប្រសង់ថ្វាយព្រះនោះទៅរុះមកធ្វើអីមិនកើតក៏ទៅរុះមកធ្វើអស់ដុតក៏បានដែរវាគ្មានប្រយោជន៍ទេនាំគ្នាទៅរុះសាលាយកទៅផ្ទះវិញរុះសាលាអស់លេងដល់តែនាងធ្វើបាបចេះតែធ្ងន់ទៅធ្ងន់ទៅនៅសល់តែ7ថ្ងៃទៀតដល់ថ្ងៃស្លាប់យំប្របាលដែរអាត្មាថាមិញមកទៀតហ៎មកលោបមើលទៀតហ៎ពីណាដល់អាយុមុនគេត្រូវយកទៅអូយាយនេះ7ថ្ងៃទៀតដល់តាទៅប្រាប់សិនបង្ហាញខ្លួនឲ្យឃើញភ្នែកស្រស់ណែនាង7ថ្ងៃទៀតខ្ញុំមកយកទៅហើយ7ថ្ងៃទៀតនាងត្រូវស្លាប់ហើយណាបើនាងខំធ្វើបុណ្យសន្ទាននាងទៅជួបប្តីនៅលើបានចុះមកកើតជាមនុស្សចាយទ្រពនឹងទៀត ប៉ុន្តែបើនាងមិនបានធ្វើបុណ្យសន្ទានទេទៅនរកហើយបើចាប់ពីថ្ងៃនេះដល់ថ្ងៃទី7បើនាងធ្វើទៅនាងអាចទៅឋានសួគ៌មកកើតជាមនុស្សនាងនោះឆ្លើយម៉ាំងអញមិនជឿបាត់សមោលយមបាលអស់លីងយមបាលទៅវិញបាត់អស់ដល់ថ្ងៃទី7ដាំបាយហូបឲ្យឆ្អែតដើរខ្ទាស់កលឹះទ្វារឲ្យជុំវិញឲ្យចិត្តកុំឲ្យយមបាលមករកឃើញអង្គុយនៅកដាលផ្ទះស្រាប់តែយមបាលមកហែកជាងផ្ទះលូកដៃចូលយកចាប់ដើមដៃសងខាងម្នាក់មួយបើយើងមើលភ្នែកស្រស់ថានាងនឹងស្លាប់ដោយសារខ្យល់កឬក៏គាំងបេះដូងប៉ុន្តែផ្លូវក្នុងគេចាប់យកព្រលឹងទៅហើយយកទៅគេមិនទាន់យកទៅដាក់នរកភ្លាមទេគេឌឺគេយកទៅឲ្យប្តីមើលចាប់វឹងទៅដល់ឋានតាវតឹងទៅដល់ឋានលើទៅដល់ដាក់ចំកាំងពីមុខប្តីកំពុងតែអង្គុយជាមួយស្រីទេពអប្សរសិតតែស្អាតស្អាតស្រាប់តែនេះឃើញហៅបងអើយជួយខ្ញុំផងបងជួយខ្ញុំផងគេយកខ្ញុំទៅនរកឥឡូវហើយបងអើយជួយខ្ញុំផងប្តីស្ដីឲ្យទៅមកណែមឹងអបលៈហួសពេលហើយនាងខ្ញុំដឹកនាំនាងឲ្យធ្វើបុណ្យនាងមិនធ្វើទេឲ្យធ្វើសិលនាងមិនធ្វើទេគ្រាន់តែមុនលោកមកឆាន់នាងមុខមិនដែលរីកទេគ្រាន់តែធ្វើបុណ្យឆ្លោះដល់លែងគ្នាហើយគេសម្រួលឲ្យបានគ្នាវិញហើយនៅតែនាងមិនព្រមនាងហ៊ានជេរបតិចផ្ដាសាដល់ភិក្ខុសង្ឃហ៊ានរុះសាលាដែលគេធ្វើថ្វាយព្រះរួចហើយនាងធ្វើកម្មធ្ងន់ណាស់ខ្ញុំជួយនាងអត់បានទេនាងទៅតាមយថាកម្មនាងចោះយមបបាលបត់ចកោតវិញវេវបោះក្នុងនរកប្រងទល់ថ្ងៃនេះអត់តាន់បានឡើងមកទេហើយប្តីនៅសោយសម្បត្តិឯលើឯណោះហើយប្រពន្ធនៅឯក្រោមឯណោះប្តីប្រពន្ធបកើតក៏ដោយណាញោមតែមានធေါ်ខុសគ្នាបែកគ្នាហើយម៉ែឪឯងកូនក៏ដោយមានប្តីប្រពន្ធពីរនាក់នោះគេស្រឡាញ់គ្នាណាស់នាំគ្នាទាំងប្តីទាំងប្រពន្ធទៅថ្វាយអង្គមព្រះរមងព្រះអង្គហើយខ្ញុំព្រះអង្គស្រឡាញ់គ្នាប្រាថ្នាឲ្យជួបគ្នារាល់រាល់ជាតិធ្វើម៉េចទៅព្រះអង្គព្រះអង្គថាសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាមានសទ្ធាដូចគ្នាទៅបើមានសិលមានដូចគ្នាទៅបើចេះចាកៈធ្វើបុណ្យដូចគ្នាទៅបើមានបញ្ញាមានទាំងអស់គ្នាទៅអានឹងជួបគ្នាហើយដើម្បីឲ្យមានស្មើគ្នាធ្វើម៉េចដឹកនាំគ្នាបើប្តីមានសទ្ធាដឹកនាំប្រពន្ធឲ្យមានផងហើយបើប្រពន្ធមានសិលដឹកនាំប្តីឲ្យកាន់សិលផងហើយបើប្រពន្ធចេះចាកៈធ្វើបុណ្យដឹកនាំប្តីឲ្យចេះចាកៈឬអនុមោទនាផងហើយបើប្រពន្ធចេះមានបញ្ញាស្ដាប់ធម៌ដឹកនាំប្តីឲ្យស្ដាប់ធម៌មានបញ្ញាផងឲ្យតែជួយគ្នាទៅវិញទៅមកអញ្ចឹងជួបគ្នារាល់តែជាតិហ្នឹងប៉ុន្តែបើប្រពន្ធអ្នកធ្វើបុណ្យប្តីមិនចូលរួមទេប្តីអ្នកធ្វើបុណ្យប្រពន្ធក៏មិនចូលរួមទេជាតិក្រោយបែកគ្នាហើយបើម៉ែឪអ្នកធ្វើបុណ្យកូនមិនចូលរួមទេមិនដឹងស្អីទេម៉ែឲ្យទៅជូនលុយទៅឃើញទៅទេទៅលោកទេទៅតាអាចារ្យដកទូរស័ព្ទលែងឲ្យកាន់អស់លុយឲ្យយកទៅដើរចាយទិញអីហូបទិញអីហូបឯណោះដើរតាមផ្សារទំនើបឲ្យទៅឲ្យលុយទៅដើរទៅទៅទៅចូលបុណ្យលែងលែងឲ្យដកលុយលែងឲ្យម៉ែអត់ទៅទៀតចង់ទាញអារម្មណ៍ចាស់ឲ្យស្មើនឹងក្មេងគេថាអារម្មណ៍មនុស្សចាស់សបាយមនុស្សចាស់ខុសពីក្មេងសបាយក្មេងក្មេងសបាយធុងបាសសបាយចាស់ចាស់សបាយធ្វើបុណ្យសបាយក្មេងក្មេងសបាយស្គរអាសាសបាយចាស់ចាស់សបាយស្ដាប់ធម៌ពាក្យត្រឹមត្រូវអ្នកតូចស្ដីវាមិនស្មើមន្ត្រីគេនិយាយលេងលោកទេសនាអត់ឈ្នះភ្លេងព្រោះក្មេងៗយកចិត្តបាសជាងបើដូច្នេះហើយអារម្មណ៍ក្មេងនិងចាស់ខុសគ្នាចាស់ជំនាន់ម៉ែឪយើងនេះណាគាត់ទៅផ្សារគាត់យកតែ10000ឬ20000ទៅគាត់ទិញអានេះមកក្តាប់អានោះមកក្តាប់អានេះមកដៃអានោះមកដៃមកវិញផ្សំចុះផ្សំឡើងស្លមួយឆ្នាំងហូប10នាក់ប៉ុន្តែក្មេងឥឡូវនេះយក100000ហូបតែម្នាក់ឯងទៅអង្គុយចែអែតតាមផ្សារនឹងគៀនផ្សារនឹងហូបញាក់ញក់ញក់តែម្នាក់ឯង100000ប៉ុន្តែបើម៉ែយក10000ទៅយកមកទិញយកមកស្លមួយឆ្នាំងហូប10នាក់ហើយបើចិត្តខុសគ្នាអញ្ចឹងឲ្យទៅទាញគាត់ឲ្យដើរស៊ីចាយហឺហាដូចកូនតែមិនកើតបើគាត់ធ្លាប់ចាយតែ10000 20000ហូបមួយផ្ទះហើយឯងចាយ4 100000ហូបតែមាត់មួយហ្នឹងចឹងហើយអត់សបាយទេដល់ទៅពេលចឹងហើយដឹងស្អីទេម៉ែធ្វើប៉ុនឲ្យធ្វើយកលុយនឹងទិញនំឲ្យចៅហូបគ្រាន់បើជាងកូនខ្លះគេថាឲ្យចឹងណាម៉ែខ្លះគាត់មាត់ដាច់ដែរគាត់ថាណែអញចាំនាងឯងធំក្បាលប៉ុណ្ណឹងហើយនាងឯងមិនតាន់ចាំអញវិញឯងកុំមកបដៅអញឲ្យចាំកូននាងឯងមួយទៀតអីគ្រាន់តែនាងឯងមួយមិនតាន់សងអញរួចផងឲ្យអញទៅចាំកូននាងឯងទៀតហ៎ ញោមខ្លះគាត់មាត់ដាច់គាត់ថាអញ្ចឹងប៉ុន្តែញោមហើយយើងគិតមើលម៉ែធ្វើបុណ្យហៅកូនឲ្យចូលរួមកូនមិនមកទេឲ្យចូលប្រគេនមិនមកទេមិនចូលចិត្តម៉ែឲ្យធ្វើបុណ្យអាហ្នឹងហើយដែលវាបែកគ្នាអនាគតទៅម៉ែហ្នឹងទៅមានកូនផ្សេងអ្នកចិត្តបុណ្យឯកូនដែលមិនចូលចិត្តម៉ែឲ្យធ្វើបុណ្យហ្នឹងបានហើយទៅកើតចំអាម៉ែមិនចេះធ្វើបុណ្យហ្នឹងតែហ្មងអង្គុយទៅវាយវងគ្នាហ្នឹងហើយមួយថ្ងៃមួយថ្ងៃហ្នឹងអត់សូវខ្វល់រឿងបុណ្យរឿងទានស្រួលស្រួលកើតមកគេយកទៅដាក់ធុងសម្រាមតែហ្មងបើបានម៉ែអ្នកចិត្តបុណ្យមិនចង់បានចង់ទាញរម៉ែអ្នកអត់បុណ្យបានល្មមជាតិក្រោយទៅកើតចំម៉ែមិនចេះធ្វើបុណ្យហ្នឹងហើយចឹងបាននន្តយៈសិទ្ធិមិញអានអនន្តយៈឧបាសកមិញហ្នឹងខ្ញុំមើលឃើញបែកគ្នាដែរប្តីប្រពន្ធបែកគ្នាហើយណាអាហ្នឹងដោយសារមួយធ្វើមួយមិនធ្វើអ្នកកសាងសាលានឹងមួយទៀតដែលល្បីប្រអិនយើងហ្នឹងណាកាលនៅជាមគ្គមាននប់ធ្វើផ្លូវធ្វើផ្លូវទៅអ្នកគេគេមន្ត្រីរាជការគេចង់យកមុខយកមាត់ដែរគេថាណែមិនបាច់ធ្វើទេយកលុយមកឲ្យអញមកចាំអញអ្នកធ្វើអេខ្ញុំចង់ធ្វើដើម្បីប្រជាជនមានប្រយោជន៍ធ្វើដំណើរឯងមកឲ្យអញអញទៅទូលស្ដេចទៅដល់ទៅប្រាប់ស្ដេចព្រះអង្គពួកមួយក្រុមនឹងក្បត់ដែរធ្វើផ្លូវមកវាយទៅដើមរាជពីព្រះអង្គស្ដេចថាអើអញ្ចឹងណាយកតម្រៃទៅឲ្យព្រិចវាឲ្យស្លាប់ឲ្យអស់ប្រលែងតម្រៃមកតម្រៃអត់ព្រិចមកលិតជង្គង់ថ្វាយអង្គមអ្នកទាំងអស់គ្នានឹងស្ដេចថាហេតុអស្ចារ្យមិនវាបានជាតម្រៃមិនព្រិចបានមកសួរនាំថាខ្ញុំគ្មានបំណងចង់ទៅដដើមរាជព្រះអង្គទេចង់ធ្វើផ្លូវឲ្យប្រជាជនធ្វើដំណើរស្រួលអញ្ចឹងស្ដេចថាអើគេធ្វើជួយសង្គមជួយជាតិទៅឲ្យគេធ្វើទៅហ៎បំបបងអាមន្ត្រីធំនឹងមួយចេញចោលដកតំណែងលែងឲ្យធ្វើការងារបកែចំណែនគេដកចេញទៅហើយក៏ឲ្យប្រជាជននឹងធ្វើដល់តែធ្វើបានសាលានឹងរួចហើយអានេះធ្វើបានផ្លូវរួចហើយធ្វើសាលាយើងធ្វើតែប្រុសប្រុសគ្នាយើងបានហើយកុំឲ្យស្រីស្រីចូលហើយតានឹងមានប្រពន្ធ4មគ្គមាននប់ហ្នឹងប្រពន្ធមួយឆ្លាតអញបើមិនបានធ្វើបុណ្យជាមួយប្តីទេជាតិក្រោយប្តីទៅមានប្រពន្ធផ្សេងបែកអញអញធ្វើឲ្យតលបានទៅស៊ីសុសស៊ីសុសជាមួយជាងដាក់ហោជាងមកផ្ទះឲ្យលើណបានហោជាងមកផ្ទះដាក់ឈ្មោះខ្លួនឯងនៅនំទៀតប្រពន្ធមួយទៀតនឹកថាអូគេបានធ្វើបុណ្យជាមួយប្តីគេជួបគ្នាបើអញ្ចឹងអញធ្វើដែរអញដាំដើមឈើពេលគេមកគេជ្រកដើមឈើអញអញក៏បានបុណ្យដែរប្អិនថាចង់មកកើតអត់ចង់បើចង់កាន់សិល5ពីថ្ងៃហ្នឹងទៅគង់តបានមកហើយយកកុកនឹងមកប្រឡែងវិញឲ្យកាន់សិល5កុកនឹងខំកាន់សិល5ទាំងកុកនឹងត្មងញោមស្លាប់ពីកុកទៅកើតកូននាយស្មូនឆ្នាំងកាន់សិល5ទៀតផុតពីនាយស្មូនឆ្នាំងទៅកើតកូនអសល់កាន់សិលទៀតចុងក្រោយបានទៅប្អិននោះថ្ងៃពេញកមុំទៅអសល់គេប្រកាសឲ្យកម្រងផ្កាបោះទៅរកអសល់កំឡោះកំឡោះឲ្យអសល់ណាមួយកំឡោះបោះឲ្យទៅប្អិនចុះមកនិមិត្តធ្វើអសល់កាចាស់ឯឈរតម្រងជួងគេដែរនាងនឹងមិនបោះឲ្យអសល់កំឡោះទៅបោះកម្រងផ្កាឲ្យអសល់កាចាស់គេហូឲ្យក្រេវថាងាប់ហើយស្រឡាញ់ប្តីអីចាស់ជាងជីតាខ្លួនឯងទៀតអសល់កំឡោះមកកណោមិនបោះឲ្យទៅបោះឲ្យអសល់កាចាស់ចឹងទៅស្រាប់តែប្អិនលើកនាងនឹងពោហោះទៅលើមេឃស្រែកមកថាចាំតាសល់កាចាស់តាប្អិនស្មោះមកយកប្រពន្ធគេទៅវិញឯណោះឮតែប្អិនស្អប់តែហ្មងពួកហ្នឹងអញពីដើមនៅតាវតឹងកើតមកតាវតឹងដេញអញចុះពីតាវតឹងអស់លីងដេញវាយប្អិនដេញដេញទៅប្អិនរត់ទៅជាមួយនាតល័យទេវបុត្រស្រាប់តែផ្អើលកូនគ្រុតស្រែកជ្រេវច្រាវជ្រេវច្រាវប្អិនសួរថាវាផ្អើលអីវាថាវាផ្អើលយើងហ្នឹងណាបើអញ្ចឹងកុំទៅកុំឲ្យវាផ្អើលមេត្តាចិត្តដល់ពួកសត្វបកក្រោយវិញដល់តែឃើញប្អិនបកក្រោយអសល់ថាអត់ស្រួលទេវយប្អិនបកក្រោយប្អិនមុខទៅមានជំនួយមកច្រើនណាស់អញ្ចឹងពួកយើងដកថយដកថយអស់ទេវតាកំពុងតែភ័យពួននឹងពពកអើតកមើលមកឲ្យព្រាតនឹងលុកដៃចេញមកផ្ទះដៃហូពេញពពកស្រែកថាជ័យយោជ័យយោប្អិនឈ្នះអាសល់ដោយធម៌មេត្តាហើយអញ្ចឹងបាននាងនឹងទៅជាប្រពន្ធនឹងមួយទៅបាន4ប៉ុន្តែប៉ុណ្ណឹងអត់តន់ស្កប់ទេនៅមានមួយទៀតញោមណាអាមួយទៀតក្រោយនេះនាំដើរលេងគ្រប់កន្លែងនាងក្រោយនឹងគឺជាណាណាគឺជានាងរោហិនីរោហិនីនឹងកាលនៅជាមនុស្សឯនេះកើតស្រែងញោមស្គាល់ស្រែងដែរអត់ហុចពេញវ័យកមុំស្អាតជាងអាត្មា7លានកន្លះដងហុចកើតស្រែងពេញខ្លួនដល់ទៅពេលបងរបស់លោកនឹងបករបស់នាងនឹងព្រះអនុរុទ្ធនឹងនាំភិក្ខុសង្ឃមកលេងផ្ទះហើយប្អូនកមុំរត់ពួនបាត់លោកបងសួរថាចុះបាត់នាងរោហិនីទៅណាពួនបាត់ហើយហើយអាម៉េចកើតស្រែងខ្មាស់លោកកំឡោះកំឡោះអលោកកំឡោះកំឡោះសង្ហាសង្ហាដែរខ្មាស់ឲ្យគេហៅមក ហៅនាងមកមិនរត់ពួនខ្មាស់លោកក៏លបងអើយកើតស្រែងហើយចង់ធ្វើបុណ្យធ្វើទានអីអត់ថៃក៏មិនចង់បើវាគ្មានលុយមានគ្រឿងអភរណៈខ្លះទេមានលក់មកធ្វើសាលាមួយចាំអាត្មាជួយប្រមូលគ្នាធ្វើសាលាដូចញោមអញ្ចឹងបានសាលាហើយក៏ប្រាប់ប្អូនប្អូនឯងបោសសម្អាតទៅបានអានិសង្សអ្នកកើតរោគស្រែងបើកើតដោយរោគដាក់ថ្នាំទៅជាប៉ុន្តែបើកើតដោយកម្មពៀជាឲ្យលើកើតឲ្យក្រោមដាក់សិតសេមាឡូស្យុងសេមារ៉ូឆាន់លបកស្បែកអស់កើតទៀតដដែលអញ្ចឹងបានជាគេឲ្យទៅបោះវត្តឬបោះសាធារណៈទីផ្លូវទីអីទៅនៅនឹងលាបថ្នាំឆាប់ជានាងនឹងក៏មកបោសសម្អាតកាលណាបោសសម្អាតខ្លួនយើងជ្រះថ្លាអ្នកដតីមកក៏ជ្រះថ្លាទេវតាក៏ស្រឡាញ់ខ្លួនយើងមានបញ្ញាជាមិត្តរបស់ទេវតាអនាគតទៅកើតមកក៏មានរូបស្អាតអញ្ចឹងអ្នកអានិសង្សបោសសម្អាតនឹងស្អាតដាច់គេដូចមីលិននេះកសែននឹងស្អាតឲ្យមានបញ្ញាអញ្ចឹងសិតបោសបោសវត្តបោសអាចឆ្កែនឹងវត្តពីមុនមកតាញោមមីលិននឹងនេះកសែនណាណាដល់ពេលនាងនឹងបោសជូតសាលានឹងរាល់ថ្ងៃទៅស្រាប់តែស្អាតមិនបាច់ជាតិក្រោយអីជាតិនឹងហ្មងស្រែកនឹងជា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 អស់អាលីងដល់ថ្ងៃហ្នឹងថ្ងៃគេបនឆ្លងសាលាហ្នឹងអត់តន់ជាញោមឲ្យនៅស្រែកម្ដុំប្រប៉ិនកាក់ហើយមិនដឹងតាណាប្រហែលជាកដាលចើមទេក៏មិនដឹងប្រប៉ិនកាក់អត់តន់ជានាងរត់ពួនទៀតស្រាប់តែប្រពុតយាងមកមកបនឆ្លងសាលាហ្នឹងព្រះអង្គសួរថានរណាគេម្ចាស់សាលានាងរស់ឯណីឯណាម្ចាស់សាលាទៅពួនបាត់ហើយនៅឯណានៅឯក្រោយឲ្យគេទៅហៅថានាងអត់មកទេនាងខ្មាស់អៀនហៅអត់មកទេអញ្ចឹងព្រះអង្គយាងទៅខ្លួនព្រះអង្គទៅហៅនាងមកនាងមកដល់ហើយទៅអង្គុយទៅព្រះអង្គសួរថានាងដឹងដែរកើតស្រែងនឹងមកពីអីជាតិមុននឹងដាក់ខ្ញែឲ្យគេលមាស់ខ្លះថាដាក់ទៅអៀបអានឹងប្រប៉ិនប៉ិនម្រាមដៃផ្លែដូចសដែកប៉ុន្តែមានរោមសមៅសមៅនោះបើញោមញាតចង់ដឹងយកមកដាក់លើខ្លួនមើលណាលមាស់ហើយដាក់ឲ្យគេលមាស់កម្មពៀអញ្ចឹងជាតិមុនមកនឹងចំណែនគេកើតជាអគ្គមហេសីស្ដាច់ឃើញស្ដាច់ទៅស្និទ្ធស្នាលជាមួយស្រីស្នំនោះចំណែនគេខ្លាំងណាស់យកខ្ញែទៅរយលើក្រែគេដេកហើយបន្លំលៀបខ្លួនគេទៀតឲ្យគេលមាស់នៅកម្មពៀនឹងនាងកើតស្រែងនឹង500ជាតិមកហើយនាងនឹងស្ដាប់មើលធម៌អានឹងពីអានិសង្សសាលាពីអីចប់ទៅស្រាប់តែបានសម្រេចធម៌សម្រេចដល់សោតាញោមឲ្យស្រែងនឹងរបូតបាត់នឹងតាំងពីស្មើណាជ្រុះបាត់ហើយស្រាប់តែសបល់ដូចមាសទឹកដប់ស្អាតទាំងរស់នឹងហ្មងស្អាតទាំងបច្ចុប្បន្ននឹងហ្មងស្អាតណាស់ដល់តែស្អាតខ្លាំងពេកទៅគីឡូវាខ្ពស់ពេកអត់មាននរណាត្រូវគីឡូជាមួយសោះបើវាអស់គីឡូអ្នកនឹងត្រូវអ្នកជុំវិញអត់ត្រូវគីឡូគ្នាគីឡូនាងមួយជាមួយប្រអិនមិនត្រូវហើយដល់តែយើងគីឡូមិនដល់នាងអត់ប្តីទៅហ្មងដល់អញ្ចឹងទៅនាងមិនត្រូវនៅជាមួយយើងទេត្រូវនៅជាមួយប្រអិនដល់តែនាងស្លាប់ទៅទៅឋានសួគ៌ទៅកើតចំចន្លោះទេវបុត្រទាំង4ភ្លូកទឹកភ្លូកដីទៅដើមគ្នាឆ្លោះអង្គមគៀលនៅតាវតឹងបកែកគ្នាប៉ុណ្ណឹងនាងនឹងរបស់ខ្ញុំនាងនឹងរបស់ខ្ញុំអូបកែកគ្នាទេវបុត្រថានាងរូបនាងនេះឯងខែងអស្ចារ្យនាំឲ្យទេវតាកើតដេចលងសូស័ព្ទសំលេងលន់អើងកងព្រោះតែចំណងនៃតណ្ហាទេវបុត្រមួយស្រែកថាបានខ្ញុំបានខ្ញុំពីព្រោះនាងកើតចំខណ្ឌសីមាស្ថិតលើដីខ្ញុំជាណាស់ណាវាមិនត្រូវការបានអស់លោកអីទេវបុត្រមួយទៀតងើបឡើងថាណែណែណែលោកទេវតាវិញដីកំពុងតែផ្លឹកចិត្តព្រោះរូបស្រីវាលែងស្គាល់ដីគេដីឯងទេវបុត្រមួយទៀតថាណែលោកទេវតាកុំខែងរែងនាងនេះគូព្រេងខ្ញុំជាក់ស្ដែងព្រោះក្រាក់កើតត្រង់ចែងដីខ្ញុំណាទេវតាមួយទៀតទេវបុត្រមួយទៀតងើបឈរសន្ធឹងក្តាងវេចាថានាងនេះពិតជាគូស្នេហាវាគ្មានត្រូវការបានអស់លោកអីបកែកមិនដាច់ស្រេចនាំគ្នាសម្រេចទៅតក្តីប្តឹងដល់ឋានប្រអិនកោសីឲ្យជួយវិនិច្ឆ័យរយុទ្ធធរបដើនាងនឹងចូលទៅកាន់សំណាក់ប្រអិនប្រអិនគ្រាន់តែកលេចឃើញនាងនឹងបែបមិនស្រួលបាត់កតុយភ្នែកលួចសម្លឹងភ្លាមទេវបុត្រទាំងអស់គ្នាមកកាន់សំណាក់យើងមានការអីព្រះអង្គឲ្យបានស្រីមួយចែកគ្នាមិនដាច់កើតចំចែងពាក់កដាលម្នាក់ទាំងអស់មិនដឹងថាបានទៅនរណាឲ្យព្រះអង្គជួយរកយុត្តិធម៌ឲ្យប្រអិនសួរស្ដាប់ឲ្យលួចមើលនាងនឹងទៀតហើយប្រអិនថាមើលមើលស្រឡាញ់យ៉ាងម៉េចខ្លះរៀបរាប់សេចក្តីស្រឡាញ់ឲ្យខ្ញុំស្ដាប់ចាំខ្ញុំយករកយុត្តិធម៌ឲ្យប្រអិនថាអញ្ចឹងឲ្យលួចមើលនាងនឹងទៀតហើយទេបុត្រមួយថាខ្ញុំព្រះអង្គស្រឡាញ់ជាងគេបំផុតនៅពេលដែលឃើញនាងនឹងទឹកចិត្តខ្ញុំព្រះអង្គបេះដូងខ្ញុំព្រះអង្គហូរចេញពីខ្លួនគឺថាបុកដាក់បុកដាក់បុកដាក់បេះដូ ដូងខ្ញុំព្រះអង្គដូចស្គរជ័យនៅកណ្ដាលរឿនរងនៃសង្គ្រាមអញ្ចឹងព្រះអង្គស្រឡាញ់ខ្លាំងណាស់អឺខ្លាំងមែនស្រឡាញ់ខ្លាំងមែននៅឲ្យស្ងៀមហើយមួយទៀតទេបត់មួយទៀតថាមានតែខ្ញុំព្រះអង្គទេស្រឡាញ់ខ្លាំងជាងគេពេលណាខ្ញុំឃើញនាងនឹងភ្លាមកាលណាសេចក្តីស្រឡាញ់ហូរចេញពីខ្លួនមកវវវដូចទឹកឈូធ្លាក់ពីលើកពូលភ្នំអញ្ចឹងព្រះអង្គអឺស្រឡាញ់ខ្លាំងណាស់នៅឲ្យស្ងៀមហោះហើយទេបត់មួយទៀតខ្ញុំព្រះអង្គឯនេះស្រឡាញ់ជាងគេបំផុតនៅពេលណាខ្ញុំព្រះអង្គកលេចឃើញនាងនឹងខ្ញុំសម្លឹងនាងនឹងភ្នែកខ្ញុំលៀនចេញមកក្រៅដូចភ្នែកក្តាមអញ្ចឹងព្រះអង្គអើយនេះស្រឡាញ់កាន់តែខ្លាំងហ្មងលៀនភ្នែកផ្លែដែរហើយដូចតកែក្នុងរូងអសីដែរហើយអត់ទេបត់មួយទៀតទេបត់មួយទៀតខ្ញុំព្រះអង្គឯនេះស្រឡាញ់ខ្លាំងជាងគេបំផុតពេលដែលឃើញនាងនឹងកាលណាកតុយភ្នែកខ្ញុំញ័រខ្វាច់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 ដូចកតុយតុងគេដាក់លើកពូលចេតីអញ្ចឹងអឺស្រឡាញ់ខ្លាំងហើយឥឡូវចាំស្ដាប់សាលក្រមពួកទេវតាទាំងអស់គ្នាទេវបុត្រទាំងអស់គ្នានឹងកំពុងតែអូចអូចពោះគេប្រកាសឈ្មោះអញឥឡូវហើយបានអញឥឡូវហើយជាមើលអញឥឡូវហើយត្រៀមចាំមើលជាមើលប្រអិនចេញសាលក្រមបានអញឥឡូវបានអញឥឡូវកំពុងតែស្ដាប់អញថាចាំស្ដាប់សាលក្រមយើងវិនិច្ឆ័យឲ្យឆ្លងតាមការស្ដាប់របស់អស់លោកអ្នកសិតតែរៀបរាប់ពីការស្រឡាញ់នាងនឹងពិតជាស្រឡាញ់ខ្លាំងមែនខ្ញុំទទួលស្គាល់ទេបត់មួយមួយនឹកថាប្រអិនថានោះសំដៅលើអញនោះបានអញចាំមើលអញខ្លាំងស្រាប់តែប្រអិនថាសេចក្តីស្រឡាញ់ខ្លាំងទាំងអស់នេះបើតាមខ្ញុំគិតមើលទៅអាចនៅទ្រាំបាននៅទប់បានណែនិយាយពីខ្ញុំឯនេះវិញគ្រាន់តែឃើញនាងនឹងចូលមកភ្លាមនឹងសម្រេចចិត្តរួចហើយបើមិនបាននាងនឹងទៀតជាអគ្គមហេសីទេស្លាប់ព្រោះឥឡូវនឹងតែហ្មងទេបុតនឹកថាអូចប់បាត់អញវាគ្រាន់ទ្រាំបានប្រអិនបើមិនបាននាងនឹងស្លាប់ឥឡូវតែហ្មងបើប្រអិនជាស្ដេចទេវតាស្លាប់ចឹងកុំឲ្យប្រអិនស្លាប់បើចឹងលើកថ្វាយប្រអិនបដ ாய் ទៅដូចហែយកទៅថ្វាយប្រអិនត្រឡប់មកវិញទៅទេញោមមកហែយកទៅថ្វាយប្រអិនមកវិញទៅទេអេប្រមេះបានទៅប្រអិនប្រអិនបានប្រពន្ធមួយទៀតស្រឡាញ់ណាស់អានឹងមកពីអីនឹងឯនិស័យដូចគ្នាគេធ្វើសាលាឯនេះក៏ធ្វើសាលាជួបគ្នាញមើលធ្វើប៉ុនអ្នកធ្វើប៉ុនកាត់រកប៉ុនគេថានាងរត់រអ្នកខាតលាក់រត់រកបាក់អន្សាជំទាវរត់រកអញ្ញាទេពធីតារត់រកស្ដាច់ចឹងណាទេពធីតារត់រកប្រអិនចឹងណាបានជួបគ្នាទៅនិយាយពីគ្រាន់តែជួបបានហើយប្រអិននាំដើរលេងតំបន់ទេសចរនៅឋានសួគ៌មានប្រមាណកន្លែងប្រអិននាំដើរលេងរាល់ថ្ងៃមួយថ្ងៃទៅលេងឯនេះទៅលេងឯនោះទៅលេងឃើញសាលាសុខមាឃើញអីនៅក្នុងឃើញទាំងអស់បានថានឹងហើយបុណ្យកុសលហើយអ្នកកសាងសាលានេះពេលដែលយើងអស់អាយុមកកើតជាមនុស្សវិញក៏បានផ្ទះធំទំនំខ្ពស់មានដីមានធ្លីទ្រព្យសម្បត្តិប្រើប្រាស់មិនខ្វះដែរនេះជាអានិសង្សសាលាណាញោមណាមានព្រះសម្រាប់គោរពថ្វាយអង្គមអភិសេកព្រះពីដើមព្រះជាស៊ីម៉ងជាថ្មជាឈើជាស្ពាន់មិនទាន់អភិសេកចាត់ទុកថាមិនទាន់ព្រះឥឡូវយើងសន្មត់អភិសេកពីពេលនេះទៅចាត់ទុកថាជាព្រះជាការអន្តងហៅព្រលឹងបើតាមទ្រឹស្ដីរបស់លោកមីសិលត្រាណេថាការដែលគេអភិសេកគេអន្តងទោះអន្តងទេវតាអមនុស្សនៅជុំវិញនឹងទាំងអ្នកមានឫទ្ធិមានបារមីមកគោរពព្រះនឹងដែរទេវតាមកថែអាសាមកស្រឡាញ់បានជាល្បីថាព្រះវត្តនេះប្រកែព្រះវត្តនោះប្រកែតាមពិតមកពីពួកទេវតាទាំងឡាយក៏មកគោរពមកថែរក្សាព្រះនឹងដែរសន្មត់ចាប់ពីពេលនេះទៅដូចជាព្រះមែនទែនមកគង់នាំសុខចម្រើនមកឲ្យយើងទាំងអស់គ្នាណាញោមណាចឹងបានជាយើងធ្វើពិធីអភិសេកព្រះនឹងតាមពិតព្រះអង្គអភិសេករួចហើយប៉ុន្តែយើងនាំគ្នាសន្មត់ចាប់ពីពេលហ្នឹងទៅបានជាព្រះមកគង់នៅនឹងហើយបានយើងស្រែកជ័យឃោស4ដងទៅតាមលំនាំដែលព្រះអង្គឈ្នះមាពេលព្រះអង្គចិត្តត្រាស់នឹងមានពួកគ្រុឌមានពួកណែនាគមានពួកណែទេវតាមានពួកព្រំអីមកថ្វាយជ័យឃោសដល់ព្រះអង្គអញ្ចឹងដែរអញ្ចឹងហើយបានយើងស្រែកជ័យឃោសព្រះអង្គឈ្នះមាកាលនោះយើងយកលំនាំតាមមកធ្វើពិធីអភិសេកពិធីនេះកើតឡើងក្រោយព្រះអង្គព្រះនិព្វានទៅ500ឆ្នាំគឺអភិសេកមុនគេបកៅមរកតដែលបានមកស្រុកខ្មែរយើងដាក់នៅក្នុងព្រះបរមរាជវាំងហៅថាព្រះវិហារបកៅមរកតនោះចឹងយើងធ្វើពិធីអភិសេកចាប់ពីពេលនោះមកទល់សពថ្ងៃនឹងចឹងបានរួមចំណែកបុណ្យណានាមកថ្វាយគុំព្រះយើងក៏យើងបានបុណ្យដូចយើងយាងព្រះមកគង់នៅនឹងក្នុងសាលាយើងចឹងណាញោមណាបុណ្យកុសលយើងបានធ្វើបានបំពេញហើយញោមមកសទ្ធាយតរតិអោខាំងឆ្លងលងនេះបានដោយសារសទ្ធាលងអីលងកាមសេចក្តីប្រាថ្នារបស់មនុស្សកាពះប្រប៉ិនក្បាលឆ្កែប៉ុន្តែមហិច្ឆតាគ្មានលេខដាក់ទេប្រាថ្នាតលចូលដៅ អ្នកខ្លះមកជាតិប្រឹងតាំងពីព្រឹកទល់ល្ងាចគ្មានតាន់បានស៊ីចាយប្រមាណផងស្រាប់តែស្លាប់ចោលបាត់ដូច្នេះសេចក្តីប្រាថ្នារបស់មនុស្សគេហៅថាកា